បាទជំរាបសួរអាយដាំបាទអរគុណណាស់អាយដាំដែលបានផ្ដល់ឱកាសជូនដល់កម្មវិធីរបស់យើងហៅថាតន់ហេតការបាទតន់ហេតការដោយសារអីដោយសារថាអូទូទាំងប្រជាជាតិនៃចក្រកម្ពុជាឥឡូវហ្នឹងមានភ្លើងប្រើថាមិនអស់ក៏ស្ទើរតែគ្រប់ទីកន្លែងទាំងអស់ក៏ប៉ុន្តែម្នាក់ៗតែងតន្ទឹងរង់ចាំនៅតម្លៃមួយដ៏សំរុំសម្រាប់សេដ្ឋកិច្ចគ្រួសាររបស់គាត់តែឥឡូវហ្នឹងឮថានឹងបន្ទាបតម្លៃសម្រាប់អ្នកដែលប្រើមិនលើសពី10គីឡូវ៉ាត់ហើយដូចបានមានការចែកអញ្ចឹងអាយដាំបាទសូមអរគុណសូមគោរពដល់ទស្សនិកជន PNN ទាំងអស់ហើយសូមអរគុណដល់កម្មវិធីនេះអរគុណបាទកម្មវិធីការចោះថ្លៃអគ្គិសនីនេះគឺជាដំណាក់កាលបន្តទៀតមានន័យថាកាលពីមុនមកយើងប្រើប្រាស់ប្រព័ន្ធអគ្គិសនីមួយដែលប្រើប្រេងអញ្ចឹងនៅក្នុងតំបន់ទូទាំងប្រទេសយើងមានតំបន់ចែកចាយអគ្គិសនីច្រើនដែលប្រើប្រេងមសុទ្ធជាតំបន់តូលដែលដាច់ដាច់ពោសាត់ម្ដុំទៅកំពង់ឆ្នាំងម្ដុំទៅបាត់ដំបងម្ដុំចឹងថ្លៃមិនឯកភាពគ្នាទេបាទហើយថ្លៃខ្ពស់ណាស់កាលពីមុនឆ្នាំ2009នោះគឺខ្ញុំចាំបានថាប្រជាពលរដ្ឋក៏ចាំបានថាថ្លៃអគ្គិសនីមាន1គីឡូវ៉ាត់ម៉ោងថ្លៃដែលប្រើពីប្រភពប្រេងហ្នឹងមានចន្លោះពី3000ជាងទៅជិត4000រៀលនោះដូច្នេះគឺជាដំណាក់កាលកែតម្រង់ទី1មានន័យថាជាការពង្រីកបណ្ដាញជាតិធ្វើឲ្យប្រភពដែលប្រើមសុទ្ធហ្នឹងគឺចាប់ផ្ដើមមកភ្ជាប់ជាមួយបណ្ដាញជាតិអញ្ចឹងថ្លៃនោះធ្លាក់មកដល់បច្ចុប្បន្ននេះគឺ1050កន្លែងភាគច្រើនលើសលប់1050បាទហើយប្រជាពលរដ្ឋទាំងឡាយណាដែលភ្ជាប់មួយបណ្ដាញជាតិដែលទើបមកជាប់ថ្មីថ្មីក៏នៅតែក្នុងចន្លោះប្រហែល1100អញ្ចឹងទេបាទបាទអញ្ចឹងដល់ដំណាក់កាលឆ្នាំ2016នេះគឺជាការចែកផលនៃការអភិវឌ្ឍរបស់សម្ដេចហ៊ុនសែនភាសាទៀតភាសាថាការចែកផលនេះគឺវាចេញមកពីការប្រឹងប្រែងនៃការអភិវឌ្ឍប្រភពក្នុងស្រុកទាំងអស់មានយើងមានវិរិយគិសនីសម្ដេចតេជោលោកបានដាក់សម្ពោធជាច្រើនជាច្រើនហើយមួយឆ្នាំមួយមួយឆ្នាំមួយមួយឆ្នាំមួយរាប់ជាមួយនឹងការដាក់ឲ្យដំណើរការរោងចក្រដែលដើរដល់ខ្ជុំថ្មដូច្នេះប្រភពទាំងនេះជាផ្គុំជាមួយប្រភពដែលយើងនាំចូលពីប្រទេសវៀតណាមប្រទេសថៃប្រទេសឡាវធ្វើឲ្យប្រជាជាតិកម្ពុជាមានឱកាសថ្មីមួយក្នុងការទម្លាក់ថ្លៃអគ្គិសនីហើយអ្វីដែលសំខាន់នោះត្រង់ថាប្រសិនបើយើងមើលប្រភពការប្រែប្រួលពីប្រភពកាលពីឆ្នាំ2008ប្រភពរបស់យើងប្រពឹងផ្អែកទៅលើប្រទេសវៀតណាមឧទាហរណ៍ដល់ទៅ 80% នោះប៉ុន្តែបច្ចុប្បន្ននេះប្រភពយើងពឹងទៅលើវៀតណាមតែ 17% ទេអញ្ចឹងជាមួយនឹងការកើនឡើងនៃការផ្ដល់ប្រភពក្នុងស្រុកហើយនឹងការកាត់បន្ថយការនាំចូលពីប្រភពខាងក្រៅនេះធ្វើឲ្យកម្ពុជាយើងអាចពង្រីកវិសាលភាពបានផងមានន័យថាការចែកចាយទូទាំងប្រទេសកាន់តែទូលាយហើយមួយទៀតគឺធ្វើឲ្យយើងបន្តទម្លាក់ថ្លៃអគ្គិសនីក្នុងប្រទេសកម្ពុជានៅពេលដែលចរន្តប្រទេសថៃប្រទេសវៀតណាមកំពុងតែឡើងថ្លៃរាល់ឆ្នាំឧទាហរណ៍ឆ្នាំនេះប្រទេសវៀតណាមដំឡើងថ្លៃមកអគ្គិសនីកម្ពុជាយើងថ្លៃលក់ដុំរបស់គេមកឡើងថ្លៃ 7.5% សម្រាប់ប្រទេសរបស់ស្រាប់ប្រទេសរបស់យើងអញ្ចឹងវៀតណាមនិងថៃឡើងថ្លៃមកកម្ពុជារាល់ឆ្នាំហេតុអីក៏កម្ពុជាអាចបញ្ចុះថ្លៃអគ្គិសនីបានដោយសារការអភិវឌ្ឍប្រភពក្នុងស្រុកនេះឯងអញ្ចឹងនៅពេលដែលយើងបានប្រភពក្នុងស្រុកនេះយើងអាចទម្លាក់ថ្លៃបន្តទៀតផែនការឆ្នាំ2016នេះគឺទម្លាក់ថ្លៃភ្លើងនៅក្នុងខែ3គឺបងប្អូនប្រជាពលរដ្ឋទាំងឡាយណាដែលប្រើប្រាស់អគ្គិសនីនៅក្នុងភ្ជាប់ពីបណ្ដាជាតិដែលថាភ្ជាប់ពីបណ្ដាជាតិគឺជាការភ្ជាប់ជាមួយបណ្ដារដ្ឋរបស់ EDC របស់អគ្គិសនីកម្ពុជាអញ្ចឹងទោះបីជាតំបន់ឯកជនក៏ដោយនៅជនបទក៏ដោយនៅខេត្តក៏ដោយនឹងអាចឃើញថ្លៃភ្លើងនៅក្នុងខែ3នេះគឺថ្លៃ800រៀលក្នុង1គីឡូវ៉ាត់ម៉ោង800រៀលក្នុង1គីឡូវ៉ាត់ម៉ោងនឹងជាតំបន់ទេទៀតឲ្យតែតំបន់ឯកជនទាំងឡាយណាដែលជាប់មួយបណ្ដាញរដ្ឋមានន័យថាពីមុនឯកជនគេប្រើភ្លើងរបស់គេម៉ាស៊ីនរបស់គេដោយឡែកនៅពេលដែលគេភ្ជាប់ជាមួយនឹងបណ្ដាញ EDC បណ្ដាញរដ្ឋនឹងហើយខែ3នេះខែ3នេះនឹងទៀបតម្លៃថ្លៃសល់តែ800រៀលឥឡូវនេះបច្ចុប្បន្នតំបន់ទាំងនោះគឺ8គឺ1050 1100 1200លក្ខណៈមកនៅ800 800រៀលអញ្ចឹងជាការសន្សំថវិកាជូនបងប្អូនប្រជាពលរដ្ឋច្រើនណាស់នឹងចំណុចទី1ចំណុចទី2គឺចំពោះបងប្អូនប្រជាពលរដ្ឋដែលក្រីក្រដែលបច្ចុប្បន្ននេះគឺប្រើប្រាស់ប្រហែលជា 30% បាទគឺប្រើអាគុយប្រើអាគុយហ្នឹងគាត់យកអាគុយគាត់ទៅសាក់រាល់ថ្ងៃអញ្ចឹងហើយរាល់ថ្ងៃអស់ច្រើនពាន់រៀលណាហើយការដឹកជញ្ជូនអាគុយមិនស្រួលទេបាទបាទបាទអញ្ចឹងបើសិនជាគាត់ភ្ជាប់មួយបណ្ដាជាតិថ្លៃភ្លើងរបស់គាត់ពីប្រជាពលរដ្ឋកម្រិតនេះគឺថាប្រើមិនលើសពី10គីឡូវ៉ាត់ម៉ោងក្នុងមួយខែទេថ្លៃភ្លើងនឹងត្រូវសល់តែ480រៀល480រៀលក្នុង1គីឡូវ៉ាត់ម៉ោង1គីឡូវ៉ាត់ម៉ោងហ្នឹងហ្នឹងជាចំណុចទី2នៅក្នុងការប្រែប្រួលជីវវិជ្ជមានសម្រាប់ឆ្នាំ2016ចំណុចប្រែប្រួលជីវវិជ្ជមានមួយទៀតគឺថានៅពេលដែលបងប្អូនទាំងឡាយណាដែលជាប់មួយបណ្ដាជាតិដូចគ្នាហើយមានសមាគមជាសមាគមកសិកម្មឧទាហរណ៍ធ្វើស្រែចម្ការជាសមាគមជាក្រុមសាមគ្គីអញ្ចឹងអាចភ្ជាប់ជាមួយបណ្ដាជាតិហើយប្រើប្រាស់ភ្លើងនៅក្នុងចន្លោះ480រៀលហ្នឹងដែរមួយគីឡូវ៉ាត់ម៉ោងហើយបើសិនជាគាត់ប្រើប្រាស់គឺម៉ោងយប់ឧទាហរណ៍ថាក្រោយម៉ោង9
យប់ទៅដល់ម៉ោង7ភ្លឺហេតុអីបានបាត់យើងឲ្យគាត់ប្រើយប់ដោយសារថាពេលថ្ងៃនេះយើងទុកសន្សំភ្លើងឲ្យទៅរោងចក្ររោងចក្រសាគ្រេសដើម្បីបង្កើតការងារជូនប្រជាពលរដ្ឋអញ្ចឹងបើសិនជាកសិករបូមទឹកជួងកាលគាត់ចាំបាច់បូមថ្ងៃទៅអីងើបព្រលឹមឡើងម៉ោង5ឬម៉ោង6ទៅស្រែទៅចម្ការទៅបូមទៅថ្លៃហ្នឹងថោកហើយតែ480រៀលក្នុង1គីឡូវ៉ាត់ម៉ោងទេពីម៉ោង5ទៅម៉ោង5ពីម៉ោង9យប់ដល់ម៉ោង7ភ្លឺ7ភ្លឺដូចគេគាត់អាចបើកទៅបូមម៉ោង4ម៉ោង5ម៉ោង6ដោយសារទុកភ្លើងថ្ងៃឲ្យសន្សំភ្លើងថ្ងៃនេះឲ្យចូលរោងចក្រដើម្បីបង្កើតការងាររອບផ្សេងនេះឲ្យប្រជាពលរដ្ឋរបស់យើងដែលជាយុវជនយុវនារីបាទហើយយើងបានគិតគូរទៅថាប្រសិនបើប្រើដូចថ្លៃដូចនេះវាថោកជាងថ្លៃដែលបងប្អូនយើងប្រើម៉ាស៊ីនកោយន្តចាក់មួយសុទ្ធប្រសិនបើតយម៉ាស៊ីនកោយន្តធ្វើជាម៉ាស៊ីនបូមទឹកដាក់ភ្លឺស្រែនោះក៏ថ្លៃជាងអត្រា480មិនដែរយើងបានគិតគូរយើងមើលទៅឃើញចឹងចឹងនេះជាផលចំណេញប្រសិនបើគាត់ប្រើភ្លើងក្នុងអត្រានៅគ្រួសម្រាប់សមាគមឬក្រុមសាមគ្គីកសិប្រៃកសិកម្មសម្រាប់ធ្វើការស្រោចស្រពប៉ុន្តែយេសំខាន់នេះសូមបញ្ជាក់ជូនថាជាការចោះថ្លៃចំពោះប្រជាពលរដ្ឋទាំងឡាយណាដែលប្រើប្រាស់ជាមួយនឹងបណ្ដាញជាតិយើងនៅមានតំបន់ប្រហែលជា42ឆ្នាំ2016នេះដែលប្រើប្រាស់មួយសុទ្ធតំបន់ដែលអត់ជាប់ជាមួយនឹង EDC ប្រព័ន្ធបណ្ដាញរបស់អគ្គិសនីកម្ពុជាអញ្ចឹងតំបន់នោះមិនទាន់អាចចោះថ្លៃបានទេដោយសារតែអត់ទាន់មានអីទៅជួយទេមានច្រើនទេទៀតមានតែ42តំបន់ទេនៅក្នុងឆ្នាំ2016នេះកាលមុនមានច្រើនណាស់មានរាប់រយប៉ុន្តែដោយសារការដាក់ទុនវិនិយោគរបស់រាជរដ្ឋាភិបាលធ្វើឲ្យយើងបញ្ជូនបណ្ដាញបញ្ជូនរងរបស់យើងទៅតំបន់នោះច្រើនអញ្ចឹងយើងបានកាត់ផ្ដាច់នៅភាពចាំបាច់ក្នុងការដំណើរការម៉ាស៊ីនបាទអញ្ចឹងហើយឥឡូវនេះសល់តែ42តំបន់ទេសម្រាប់ឆ្នាំ2016ដែលនៅជាប់ថ្លៃពី1600រៀលចន្លោះពីនឹងទៅរហូតដល់2400ដែលកាលពីមុននោះអាថ្លៃម៉ាស៊ីនម៉ាស៊ុតនោះវាមានដល់ទៅ3500ទៅ4000នោះបាទសំណាងដោយសារប្រហែលឆ្នាំនេះគឺថ្លៃប្រេងមានការធ្លាក់ចុះអញ្ចឹងហើយតំបន់ទាំង42នេះដែលចំនួនឲ្យប្រេងម៉ាស៊ុតនេះនៅក្នុងថ្លៃជាង2000ជាមធ្យមបាទបាទដោយសារថាឆ្ងាយណាស់មិនទាន់អាចភ្ជាប់ជាមួយបណ្ដាញជាតិយើងបានទេបាទបាទប៉ុន្តែយើងក៏មានផែនការកំពុងតែគិតគូរដែរចំពោះតំបន់ទាំងនេះគាត់ថាឥឡូវវាអត់ទាន់បានបាទដែលនៅសល់42នេះអាយដាមថា2017នេះនឹងអាចកាត់បន្ថយមកនៅហើយប្រមាណទីទៀត42នៅ42កន្លែងនេះគឺជាកន្លែងដែលមានភាពស្មុគស្មាញដោយសារចម្ងាយឆ្ងាយអញ្ចឹងទៅការវិនិយោគទុនយើងកំពុងតែមានជម្រើសពីរជម្រើសទី1គឺប្រសិនបើយើងអាចរកជំនួយសម្បទានឬមួយក៏ជំនួយឥតសំណងណាមួយដែលអាចដាក់ខ្សែនោះទៅបានយើងនឹងខិតខំធ្វើនឹងជម្រើសទី1បាទជម្រើសទី2កំពុងតែមានការគិតគូរតាមការណែនាំពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយើងក៏ចង់ឲ្យអ្នកតំបន់ទៅនោះក៏បានទទួលផលក៏ដូចជាប្រជាពលរដ្ឋដែលជាប់បណ្ដាញជាតិដែរបាទក្នុងករណីដែលយើងមិនអាចដាក់ខ្សែទៅតំបន់នោះបានដោយសារស្ថានភាពឆ្ងាយយើងឧទាហរណ៍មើលតំបន់កោះតំបន់កោះកោះស្ដាច់ឬបើសិនតែជាប់វាអូខេប៉ុន្តែបើមិនជាប់ទេឬតំបន់កោះនេះនេះទៀតអាហ្នឹងយើងបើសិនយើងយកធ្វើទៅខ្សែដាក់តាមក្រោមបាតសមុទ្រទៅជួនកាលអាចថ្លៃណាស់អញ្ចឹងជម្រើសមួយទៀតគឺរដ្ឋាភិបាលកំពុងតែសិក្សាដាក់លុយឧបត្ថម្ភឧទាហរណ៍យកលុយរបស់រដ្ឋដើម្បីទៅជួយសេវាករដែលជាម៉ាស៊ីនហ្នឹងជួយថ្លៃគាត់ខ្លះដើម្បីឲ្យគាត់អាចទម្លាក់ថ្លៃឲ្យប្រជាពលរដ្ឋបាននេះកំពុងតែស្ថិតនៅក្នុងការគិតគូរជាកញ្ចប់របស់រដ្ឋាភិបាលដើម្បីឈានទៅក្នុងឆ្នាំកម្ពុជានេះឲ្យឃើញមានសមធម៌នៅក្នុងការចែកផលនៃការប្រវត្តិចែកផលនៃសន្តិភាពរបស់រដ្ឋាភិបាលប៉ុន្តែកំពុងតែសិក្សាហើយបញ្ហាធំនោះដោយសារថាមិនក៏យូរម្លេះបញ្ហាលុយតើរលុយពីណាមកដើម្បីទៅទម្លាក់ថ្លៃនោះនេះជាបញ្ហាសំខាន់ណាស់ដែលយើងត្រូវការព្រោះប្រទេសកម្ពុជាយើងជាប្រទេសដែលទើបតែងើបពីសង្គ្រាមក្នុងរយៈពេលត្រឹមតែ40ឆ្នាំមែនទេមិនទាន់បាន30ឆ្នាំសុខបុលទេព្រោះយុទ្ធសាស្ត្រឈ្នះឈ្នះដែលប្រលុតសង្គ្រាមបានរបស់សម្ដេចជួនហ៊ុនសែននោះគឺឆ្នាំ98នេះទេបាទបាទអញ្ចឹងហើយប្រៀបធៀបជាមួយរយៈពេលរបស់យើងនេះគឺថាយើងធ្វើការវិវត្តច្រើនហើយតម្រូវការគ្រប់ទិសទាំងអស់សុទ្ធតែត្រូវការថវិកាទាំងអស់បាទបាទរាប់ទាំងអគ្គិសនីអញ្ចឹងហើយបានជាកំពុងតែសិក្សាជ្រើសទាំងអស់នោះដែលត្រូវធ្វើការជួយប្រជាពលរដ្ឋយើងទីមួយខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីបញ្ហាបាក់ខែងបាក់ខែងនេះក៏ដូចជាសេវាករជាច្រើនរយអ្នកនៅក្នុងប្រទេសកម្ពុជាយើងដែលកំពុងតែពុតពងអគ្គិសនីអញ្ចឹងភាគច្រើនលើសលប់បានភ្ជាប់ជាមួយបណ្ដាញជាតិហើយថ្លៃពី3000ជាងប្រែប្រួលមួយដុំធំហើយមកដល់តែ1100ឬ1050អញ្ចឹងអាហ្នឹងកង់ទី1ឥឡូវនេះចូលកង់ទី2គឺចាប់ពីជឺខែ3នេះដែលនឹងត្រូវចេញវិក្កយបត្រខែ4ពីព្រោះការប្រើប្រាស់ខែ3នឹងចេញបៀលខែ4ចេញវិក្កយបត្រខែ4បងប្អូនប្រជាពលរដ្ឋនៅបាក់ខែងនៅស្ទឹងហាវនៅកំពង់ធំនឹងត្រូវបានថ្លៃ800រៀលប្រសិនបើប្រើ800រៀលក្នុង1គីឡូវ៉ាត់ម៉ោងប្រសិនបើប្រើប្រាស់មិនលើសពី10គីឡូ
ប្រសិនបើប្រជាពលរដ្ឋក្នុងតំបន់ទាំង3នៅដដែលហ្នឹងប្រើតែត្រឹម10គីឡូអ្នកក្រីក្រដូចខ្ញុំថាប្រើអគុយរាល់ថ្ងៃនេះអញ្ចឹងថ្លៃគាត់តែ480រៀលទេអូហូអញ្ចឹងបញ្ហាទាំងពីរហើយរួមទាំងបញ្ហាបូមទឹកស្រោចស្រពក្នុងចន្លោះពីម៉ោង9យប់ទៅដល់ម៉ោង7ភ្លឺនឹងក៏ថ្លៃតែ480រៀលដែរបាទនេះគឺជាអត្រានៃគ្រោះមួយដែលរាជរដ្ឋាភិបាលបានគិតគូរហើយសួរថាម៉េចបានធ្វើអញ្ចឹងបានគឺដោយសារថារាជរដ្ឋាភិបាលតាមរយៈអគ្គិសនីកម្ពុជាត្រៀមលុយឧបត្ថម្ភធនចំនួន740លានដុល្លារដើម្បីយកធ្វើបដិបត្តិការព្រោះសេវាករនឹងមិនអាចបញ្ចុះថ្លៃគាត់ណែនយោបាយថាកធ្វើបានទេនេះគឺបើសិនជប់បានអញ្ចឹងវាប្រសើរហើយយើងធ្វើបានយូរហើយប៉ុន្តែវាត្រូវការកញ្ចប់ថវិកាមួយដើម្បីយកទៅបន្សាបថ្លៃនៅរមណ្ឌលជនបទដើម្បីឲ្យមានសមធម៌នេះគឺជាការគិតគូររបស់រដ្ឋាភិបាលដែលមានសម្ដេចនាយកហ៊ុនសែនលោកជាប្រមុខដែលលោកតែងតែគិតដោយបងថាមិនថាចិត្តថាឆាយលោកតែងតែគិតប្រជាពលរដ្ឋទាំងអស់ដូច្នេះនៅបាក់ខែងបងប្អូនប្រជាពលរដ្ឋអាចរងចាំបាននៅចាប់ពីខែ3ទៅខែ3ប្រើភ្លើងខែ3ចាត់ទុកថា480និងអា800ចុះអាស្រ័យទៅលើការប្រើប្រាស់របស់លើសពី10គីឡូ800រៀលអញ្ចឹងថ្លៃនោះគឺថ្លៃដែលបាក់ខែងស្ទឹងហើលនិងកំពង់ធំត្រូវបានទទួលរបស់ខាងមុខនេះនៅខែ3ខាងមុខមានថា2ខែខាងមុខនេះទៀតបាទទៀតបាទហើយដោយឡែកពីបញ្ហាខាងស្ទឹងហើលខាងស្ទឹងហើលប្រសិនបើតំបន់នោះស្ថិតនៅក្រោមការគ្រប់គ្រងរបស់សេវាឯកជនយើងខ្ញុំនឹងទៅជួយពិនិត្យមើលជាមួយនឹងខ្សែបញ្ជូនរងពីព្រោះការដាច់អគ្គិសនីនៅស្ទឹងហើលมันគួរដាច់ទេដោយសារថាស្ទឹងហើលយើងមានប្រភពជប់ចំណោះនៅក្នុងបដាជាតិបាទប្រាជ្ញាជាតិយើងមានរោងចក្រអគិសនីដល់ខ្ជុងថ្មរោងចក្រដើរដោយវិធីអគិសនីផ្គុំគ្នាទៅដាក់ទៅនោះអញ្ចឹងប្រសើរបើមានការដាច់ភ្លើងមានតែពីរករណីទេករណីទី1គឺករណីដែលអាចថាមានការដំឡើងឧបករណ៍បរិការដែលត្រូវតែមានការជូនតំណឹងជាមុនជាចាំបាច់បញ្ហាទី2ប្រសិនបើមានការដាច់ភ្លើងប្រហែលជាមិនកាប់ដើមឈើបាទមិនកាប់ដើមឈើឧទាហរណ៍ថាខ្សែបញ្ជូនរង22គីឡូវ៉ុលដាក់ទៅជួនកាលបងប្អូនមិនប្រមសេវាករឬមួយក៏អ្នកប្រតិបត្តិការនេះមិនព្រមធ្វើការសម្អាតផ្លឹកមេឈើដល់តែមេឈើវាបក់ឬមួយភ្លៀងវាខ្យល់ឲ្យប៉ះមកវាឆ្លងវាធ្វើឲ្យលោតដាច់នេះគឺជាករណីមួយទៀតប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងខ្ញុំនឹងបញ្ជូនសំណើនេះទៅដល់អគិសនីខាងស្ទឹកហាវកំពង់សោមខាងខេត្តព្រះសីហនុបើ EDC ដើម្បីជួយទៅសហការមើលតាមកន្លងខ្សែនោះអំពីបញ្ហាបច្ចេកទេសអរឿងនេះមិនទោះបីជាពាក់ព័ន្ធអឺដេសេក៏ដោយមិនពាក់ព័ន្ធក៏ដោយសូមអនុញ្ញាតរាយការជូនបងប្អូនប្រជាពលរដ្ឋថាការដាច់ភ្លើងហើយឆេះមកវិញនេះមិនមែនជាបញ្ហាដែលធ្វើឲ្យកងទ័ពដើរលឿននោះទេនេះជាការជាអារម្មណ៍ដែលមានចំពោះអ្នកប្រើប្រាស់មួយចំនួនដែលក្នុងវិទ្យាសាស្ត្រនោះវាមិនត្រឹមត្រូវទេវិទ្យាសាស្ត្រអត់មានទេឥឡូវសាកមើលទៅបើសិនតែយើងអត់ប្រើអីសោះក្នុងបន្ទប់ភ្លើងរបស់យើងហើយទោះបីឆេះភ្លើងវិញតែកងទ័ពដើរទេអាចសាកលបងមើលតើបិទទាំងអស់បិទបារ៉ែតអីទាំងអស់ណាហើយដល់ពេលប្រលត់ភ្លើងទៅហើយឲ្យគេបើកមកវិញចាំមើលកុងទ័រដើរទេខ្ញុំជឿថាកុងទ័រប្រកាសជាមិនដើរទេហើយក៏មានការសាកល្បងជាហូរហែហើយមានការលឧឧទោមនៅតំបន់មួយចំនួនអាជ្ញាធរអគិសនីកម្ពុជាដែលមានអាដាមទីនរិនជាអ្នកប្រធានជាប្រធានបានធ្វើតេស្តឲ្យប្រជាពលរដ្ឋយើងមើលជាច្រើនកន្លែងនៅតំបន់ជនបទដែលមានអារម្មណ៍បែបនេះតែលុថយហើយគឺឲ្យគាត់ប្រលត់ថយឲ្យសេវាករប្រលត់ភ្លើងបាទបាទហើយឲ្យគាត់បិទបារ៉ែតទាំងអស់ហើយដល់ឲ្យសេវាករបើកភ្លើងមកវិញកាច់កុងទ័រមកវិញវាអត់ឃើញកងទ័ពវាដើរទេអញ្ចឹងអារម្មណ៍បែបនេះគួរតែជំរះមន្ទិលសង្ស័យថាជាលក្ខណៈវិទ្យាសាស្ត្រគ្មានការឆេះភ្លើងមកវិញដាច់ហើយឆេះមកវិញមានការកងទ័ពលោតឡើងជាអតិបរមាលឿនយ៉ាងម៉េចទៅវាទៅមិនរួចទេនេះគឺជាអារម្មណ៍មួយដែលវាអត់ត្រឹមត្រូវផ្នែកវិទ្យាសាស្ត្រសូមជួយជួយអំពីបញ្ហាកំពង់ធំបញ្ហាកំពង់ធំនេះគឺក៏មានការរីកចម្រើនដោយបញ្ហានៅខាងបខែងដែរគឺថាកាលពីមុននោះឧទាហរណ៍តំបន់តាំងកោកចុះតាំងកោកនេះគឺថាពីមុនភ្លើង3000ជាងនោះមកគីឡូ3500 3000លើសណាតាមអត្រាប្រេងនៅលើទីផ្សារនៅពេលនោះបាទហើយមិនត្រឹមតែមានបញ្ហាថ្លៃភ្លើងថ្លៃខ្ពស់ទេសេវាករដែលប្រឆេះម៉ាស៊ីនមួយសុទ្ធនឹងនៅតំបន់តាំងកោកនេះឧទាហរណ៍គឺប្រឆេះម៉ាស៊ីនថ្លង់អ្នកជិតខាងគេលឧទោមបញ្ចេញផ្សែងទៅលឧទោមមានការប្តឹងផ្តល់មកអាជ្ញាធរអគិសនីគេធ្វើការសម្រាប់មូលច្រើនបាទអញ្ចឹងហើយបានជាអគិសនីគេកម្ពុជាបានធ្វើការវិនិយោគរួមជាមួយសេវាករដែលបញ្ជូនភ្លើងបន្តនោះយកភ្លើងពីអនុស្សាវរីយ៍ខេត្តកំពង់ចាមមកគុតគងតំបន់កំពង់ធំធ្វើឲ្យថ្លៃភ្លើងដែលមានពណ៌ដែលមានថ្លៃពីមុនមក3000រៀលជាងហ្នឹងធ្លាក់មកនៅតែ1050នៅពេលបច្ចុប្បន្ននេះគឺជាការចំណេញផលទី1ប៉ុន្តែកំពង់ធំនៅជួបបញ្ហាធំ2បញ្ហាទី1បញ្ហាដាច់យ៉ាងណាជួនកាលមានការប៉ះខ្សែភ្លើងដោយសារប្រព័ន្ធបញ្ជូនភ្លើងមកពីកំពង់ចាមនោះខ្សែ22គីឡូលោកចាយាបញ្ជូនដល់ជាង100គីឡូណោះកន្លែងខ្លះ60 70គីឡូកន្លែងខ្លះដល់100ជាង160គីឡូណោះហើយដែលតាមស្តង់ដារបច្ចេកទេសយើងធម្មតាខ្សែបញ្ជូនរងរបស់យើងនោះវាត្រូវបញ្ជូនតែមិនលើសពី50 60គីឡូក្នុង
អង្កត់ចិត្តហ្នឹងអូទៀតប៉ុន្តែហេតុអីបានបញ្ជូនដល់លើស្តង់ដាដល់ទៅ100ជាងគីឡូប្រសិនបើមិនដោះស្រាយបញ្ហាអន្តរការនេះទេថ្លៃវា3500អញ្ចឹងវាអាចថាគុណភាពភ្លើងវាជួនកាលវាស្ទើរវាអត់គ្រប់វល់បាទស្ទើរបន្តិចជួនកាលក៏វាអត់អ៊ូបន្តិចប៉ុន្តែវាគ្រាន់បើជាងប្រើភ្លើង3500នេះគឺជាការដោះស្រាយបញ្ហាចំពោះមុខដើម្បីទប់ជាមួយនឹងការសន្សំថវិកាជួយប្រជាពលរដ្ឋក្នុងរយៈពេលបដិសន្ធបាទទៀតបាទចុះទៅមុខទៀតធ្វើម៉េចប្រសិនបើពុំមានអ្នកប្រឆាំងរំខានដល់ការសាងសង់គម្រោងអគ្គិសនីពោះការសាងសង់ហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីជួនកាលមានការរំខានពីអ្នកប្រឆាំងផ្កាប់មុខមួយចំនួនដែរបាទទៀតបាទអញ្ចឹងអគ្គិសនីកម្ពុជាកំពុងតែវិនិយោគទៅលើខ្សែបញ្ជូនរងមួយទៀតដើម្បីយកកាត់បន្ទុកបែកខាងជើងរបស់ខេត្តកំពង់ធំដែលឥឡូវនេះបញ្ជូនភ្លើងដល់ព្រះវិហារហ៎បាទទៀតបាទឲ្យកាត់ចេញពីខ្សែបច្ចុប្បន្ននេះតំបន់តាំងកោកអីហ្នឹងថ្ងៃក្រោយនេះក្នុងរយៈពេល1ខែ2ខែទៀតហ្នឹងយើងឃើញតំបន់ប៉ែកខាងជើងរបស់កំពង់ធំរំលែកបន្ទុកទៅប្រើខ្សែថ្មីបាទអញ្ចឹងអាខ្សែពីកំពង់ចាមមកនេះគាត់កាត់បន្ទុកចេញបានខ្លះឃើញស្ថិរភាពនៅខេត្តកំពង់ធំហ្នឹងតំបន់ខេត្តកំពង់ធំហ្នឹងកាន់តែល្អកាន់តែល្អអញ្ចឹងសូមអនុញ្ញាតថាទុកឲ្យពេលខ្ញុំប្រហែលជា1ខែ2ខែទៀតដើម្បីបញ្ចប់ខ្សែថ្មីនេះស្ថិរភាពនិងគុណភាពអគ្គិសនីនៅខេត្តកំពង់ធំនឹងមានការប្រែប្រួលនៅក្នុងឆ្នាំ2016តដែលបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ធំតដែលហ្នឹងនឹងប្រើភ្លើងក្នុងថ្លៃតែ800រៀលប្រសិនបើប្រើលើ10គីឡូហើយប្រសិនបើប្រើមិនលើពី10គីឡូគឺតែ480រៀលទេដូច្នេះផលនេះក៏នឹងបានចែកជូនទៅដល់ប្រជាពលរដ្ឋដែលជាផលចេញមកពីការអភិវឌ្ឍរបស់សម្ដេចហ៊ុនសែនហើយជាផលនៃការយកថវិកាដើម្បីទៅជួយបាទឧបត្ថម្ភទុនរបស់សេវាកឯកជនដើម្បីឲ្យគម្លាតថ្លៃរវាងតំបន់ជនបទនិងតំបន់ទីក្រុងឲ្យកាន់តែខិតជិតគ្នាដូច្នេះយើងឃើញថានៅក្នុងខេត្ត3ខាងមុខនេះថ្លៃភ្លើងតំបន់ឯកជនទៅតាមតំបន់ខេត្តក្រុងនានាហើយប្រៀបធៀបមួយភ្នំពេញមិនភ្នំពេញខុសគ្នា20រៀលបាទ20រៀលអញ្ចឹងដកកាលមុនភ្នំពេញ820ខុសជាមួយនឹងខេត្ត3500ឥឡូវនេះឃើញថា70080ខុសជាមួយនឹង800វាខុសគ្នា20រៀលអញ្ចឹងនេះគឺជាការរីកចម្រើនមួយជាការសន្សំថវិកាមួយជូនបងប្អូនប្រជាពលរដ្ឋរាប់លាននាក់ក្នុងតំបន់ជនបទសម្បត្តិអរគុណបាទនេះគឺជាផលវិជ្ជមានមួយប្រិមេតទូតជនហើយក៏ក្នុងនោះនេះយើងទទួលស្គាល់ថាមិនមែនធ្លាក់ពីលើមេឃមកទេទេណាបាទគឺជាការរៀបចំជាការរៀបចំជាការគិតគូរយ៉ាងម៉ត់ចត់ហើយអ្វីដែលមិនបានលឿនគឺវាមកពីចរន្តការងារប្រព័ន្ធការងារវាមិនមែនងាយស្រួលអ្នកដែលធ្វើដែលពិបាកតែអ្នកថាគឺងាយណាស់បាទអស់ស្ដាប់សេចក្តីរាយការណ៍ក៏ដូចជាសំណួរពីខេត្តវិញម្ដងតើតាមានសំណួរនៅមតិយោបល់យ៉ាងដូចម្ដេចខ្លះលោកហ៊ុនវិលេងធ្វើសេចក្តីរាយការណ៍ក៏ដូចជាផ្ដល់នៅសំណួរពីប្រជាពលរដ្ឋនៅខេត្តព្រះសីហនុបាទជួបជាមួយនៅលោកហ៊ុនវិលេងអាឡូលោកវិលេងបាទសូមគោរពលោកយុឲ្យសូមគោរពមេធាវីឯកឧត្តមកែវរតនៈបាទគូរជាថាបានក្រុមទុកអញ្ញាតអជាកិច្ចសន្និកម្ពុជាបាទសូមជម្រាបជូនលោកនាយកថានៅខេត្តព្រះសីហនុហ្នឹងប្រជាពលរដ្ឋលោកមានបញ្ហាតកតងដល់បញ្ហាតម្លៃឬការគ្រប់គ្រងសេវាអគ្គិសនីហ្នឹងបាទនៅខេត្តព្រះសីហនុមានការគ្រប់គ្រងពីរទី1គឺការគ្រប់គ្រងតាមអង្គភាពអគ្គិសនីផ្ទាល់ហើយទី2គឺគ្រប់គ្រងតាមអ្នកដែលទទួលបាននៅសេវាកម្មបានន័យថាអញ្ញាបានអគ្គិសនីសម្រាប់យកទៅគ្រប់គ្រងប្រជាពលរដ្ឋអញ្ចឹងហើយនៅក្នុងមូលដ្ឋានមួយបាទមូលដ្ឋានមួយដូចជានៅខុំរៀមឧទាហរណ៍អញ្ចឹងមកយកនៅខុំរៀមហ្នឹងមានការគ្រប់គ្រងពីប្រជាពលរដ្ឋដែលទទួលបានសេវាគ្រប់គ្រងពីអគ្គិសនីជាកម្ពុជាហ្នឹងគឺបង់ប្រាក់ត្រឹមតែ1គីឡូវ៉ាត់ម៉ោង720រៀលបាទប៉ុន្តែដល់ឡែកអ្នកដែលទទួលបានសេវាកម្មពីអញ្ញាបានផ្ដល់អគ្គិសនីគាត់ត្រូវបង់តម្លៃរហូតដល់1100រៀលអញ្ចឹងបានន័យថានៅក្នុងភូមិរបស់គាត់ហ្នឹងពីកន្លែងនេះគឺប្រើខុសគ្នាបានប្រើខុសគ្នាអញ្ចឹងគាត់សំណូមពរទៅអាជ្ញាធរជាតិអគ្គិសនីថាសុំឲ្យខាងអគ្គិសនីបើសិនជាអាចយើងគួរតែរៀបចំការគ្រប់គ្រងគ្រប់គ្រងអគ្គិសនីតែមួយបានហើយមិនបាច់មានអាជ្ញាប័ណ្ណទេឲ្យផ្ដល់ឲ្យតែអង្គភាពអគ្គិសនីគ្រប់គ្រងតតែម្ដងបាទនេះគឺជាសំណូមពររបស់ប្រជាពលរដ្ឋនៅឯខេត្តព្រះសីហនុលោកនាយកបាទបាទអរគុណអះអស់ហើយលោកមុនលេងណាអស់ប៉ុណ្្នឹងឯណាបាទអរគុណលោកយុនៅមានកិច្ចការជាច្រើនទៀតប៉ុន្តែដោយសារតែពេលវេលាខ្លីហើយមួយទៀតសូមជម្រាបជូនថាទូរទស្សន៍អ្នកជនថាសូមអធិស្ឋានចំពោះការផ្សាយនេះដោយសារតែយើងផ្សាយតាមប្រព័ន្ធវីដេអូខលបានប្រព័ន្ធថ្មីនេះដែលអាចតែមានការរអរួលក៏សូមអធិស្ឋានបាទសូមគោរពលាលោកយុគោរពលាអរ៉ៃមុខលូនលេងលុយហើយអត់អីទេនៅស្អាតដូចមុនដដែលអរគុណបាទបាទឥឡូវហ្នឹងមុននឹងសម្រាប់បានមុននឹងសម្រាប់សូមជូនសំណួរនេះទៅអាយដាមពីព្រោះថាវាជាសំណួរសំខាន់មួយពីខាងតំបន់ឆ្នេរនៅទីនេះណាបាទជួយទៀតសូមគោរពខាងបងប្អូនប្រជាពលរដ្ឋនៅខេត្តព្រះសីហនុ
បញ្ហានេះគឺជាបញ្ហាដែលយើងវាចេញមកពីមរតកនៃសង្គ្រាមសង្គ្រាមក្រោយពីរបបខ្មែរក្រហមទៅនេះគឺថាស្អីស្អីទាំងអស់វាដាប់ឯទៅទេអញ្ចឹងហើយរដ្ឋមានជំរើសប្រជាពលរដ្ឋនិងរដ្ឋាភិបាលរដ្ឋាភិបាលជំនាន់នោះមានជំរើសពីរតែយើងចាំឲ្យរដ្ឋមានលុយទាំងអស់ដើម្បីទៅវិនិយោគដូចខ្ញុំមកពីខេត្តពោធិ៍សាត់អញ្ចឹងបើសិនបើចាំរដ្ឋវិនិយោគខ្ញុំទៅមានភ្លើងក្នុងឆ្នាំ2009 2010 ឯទេអញ្ចឹង79មកលង្កិតឈឹងទៅអញ្ចឹងជំរើសរបស់យើងអានេះគឺជាសោកនេតកម្មរបស់ជាតិយើងដែលមានសង្គ្រាមគឺថារបបខ្មែរក្រហមនេះគឺបន្សល់ទុកនូវបញ្ហាមេរដកអញ្ចឹងបើសិនចាំឲ្យរដ្ឋទៅមានលុយទៅវិនិយោគគ្រប់កន្លែងទាំងអស់គឺខេត្តមួយចំនួនទៅមានភ្លើងឯហ្នឹងឯងបាទប៉ុន្តែបើសិនឲ្យឯកជនចូលរួមចំណែកការវិវត្តខ្លះយើងឃើញថាដូចជាមួយចំនួននេះវាបានប្រើហោហែមកអញ្ចឹងអញ្ចឹងក៏សប្បាយចិត្តទាំងអស់គ្នាប៉ុន្តែដើម្បីដោះស្រាយបញ្ហាមរតកសង្គ្រាមជាអចិន្ត្រៃយ៍រដ្ឋាភិបាលបានគិតគូរក្នុងរយៈពេលជាង10ឆ្នាំនេះគឺតាមរយៈការធ្វើការអភិវឌ្ឍប្រភពក្នុងស្រុកតាមការរយៈការពង្រីកលុយក្នុងការវិនិយោគទៅលើខ្សែបញ្ជូនជាតិនិងខ្សែបញ្ជូនរងហើយប្រព័ន្ធចែកចាយជាដៃគូជាមួយវិស័យឯកជនអញ្ចឹងហើយបានជាយើងឃើញថាកាលមុនយើងមានថ្លៃខុសគ្នាច្រើនណាស់ឥឡូវថ្លៃចាប់ផ្ដើមពី3500ធ្លាក់មកសល់តែ1050 1100ឆ្នាំ2016នេះគឺសល់តែ2ខែទៀតទេខែ3នេះប្រជាពលរដ្ឋនៅក្នុងតំបន់ទាំងឡាយណានៅខេត្តព្រះសីហនុក៏ដូចជាប្រជាពលរដ្ឋនៅក្នុងតំបន់សេវាកោឯកជនទាំងអស់ដែលភ្ជាប់មួយបណ្ដាញជាតិថ្លៃ800រៀលបើលើសពី10គីឡូថ្លៃ480រៀលបើសិនបើប្រើមិនលើសពី10គីឡូហើយនឹងមានការឧបត្ថម្ភក្នុងសមាគមឬក៏ក្រុមសាមគ្គីកសិកម្មលក្ខណៈនេះគឺជាការឈានទៅដោះស្រាយមរតកសង្គ្រាមជាអចិន្ត្រៃយ៍ហើយដោយសារថាយើងអត់ចង់ឲ្យមានសង្គ្រាមទេប៉ុន្តែសង្គ្រាមនោះគឺបានកើតឡើងហើយមនុស្សចំនួនក្រោយនេះគឺដែលមានសម្ដេចតេជោលោកជាប្រមុខលោកបានដឹកនាំសង្គ្រោះជាតិហើយកសាងប្រទេសជាតិពីបាតដីទេមកដល់សម័យនេះសួរថាតើយើងមានជម្រើសទេតើយើងអត់អញ្ចឹងហើយអង្គុយរអ៊ូមិនមែនជាជម្រើសទេមានតែនាំគ្នាលាត់ដៃអាវលាត់ជើងខោដើម្បីអភិវឌ្ឍហើយយកផ្លែផ្កានៃការវត្តនេះមកចែកជូនប្រជាពលរដ្ឋតាមតំណាក់នៃការប្រមូលផលនៃការវត្តមកវិញបាទជួបជាមួយនឹងលោករ៉េនរតនៈដែលកំពុងស្ថិតនៅឯក្រៅស្ថានីយ៍ដើម្បីគោរពរីកាជូនប្រិមេទូទាស់ជនបាទលោករ៉េនរតនៈមានអ្វីដើម្បីគោរពជំរាបជូនដល់អាយដាំប្រតិភូបាទសូមអញ្ជើញលោករ៉េនរតនៈបាទអរគុណច្រើនលោកនាយកហើយសូមគោរពជំរាបសួរអាយដាំអគ្គនាយកអាជ្ញាធរអគិសនីកម្ពុជាផងដែរនៅពេលនេះក្រុមការងាររបស់យើងដោយលោកនាយកបានបញ្ជាក់គឺយើងបានចុះមកដល់តំបន់លូ5ដែលភ្នាក់ច្រើនបងប្អូនជាប្រដ្ឋរស់នៅទីនេះគាត់ជាកម្មករកម្មការនីមួយផ្នែកហើយក៏ជាបងប្អូនជាប្រដ្ឋដែលគាត់អាស្រ័យនឹងការជួបផ្ទះគេស្នាក់នៅផងដែរអ្វីដែលជាការកត់សម្គាល់មកព្រឹកនេះខ្ញុំបានជួបមួយជាប្រដ្ឋដោយសារតែយើងមិនអាចសម្ភាសគាត់បានទេអ្នកខ្លះគាត់ត្រូវធ្វើការថ្ងៃសៅរ៍ទៀតប៉ុន្តែគាត់តែងតែលើកឡើងនៅការងឿងឆ្ងល់ហើយខ្ញុំសង្ឃឹមថាលោកកញ្ញាលោកនឹងជួយបកស្រាយគាត់ថាហេតុអីបានជាគាត់ភ្លើងនៅភ្នំពេញមានតម្លៃថោកច្រើនជាងភ្លើងនៅតំបន់ស្រុកកំណើតរបស់គាត់គាត់ថាស្រុកកំណើតរបស់គាត់គាត់សប្បាយចិត្តនៅពេលដែលភ្លើងបានតមិនដាញទៅដល់ប៉ុន្តែដាច់ក៏ញឹកញាប់ហើយតម្លៃភ្លើងហ្នឹងក៏ថ្លៃបើប្រៀបធៀបជាមួយនឹងរាជធានីភ្នំពេញជាពិសេសដាច់តែម្ដងគាត់ថាការដាច់ហ្នឹងធ្វើឲ្យកង់ទើឡើងអីចឹងទៅហើយសង្ឃឹមថាលោកអគ្គនាយកនឹងបកស្រាយដែលឡែកមកជួបជាមួយនឹងបងប្រុសដែលគាត់ជាប្រជាពលរដ្ឋនោះនៅតំបន់លូ5ហើយដែលគាត់ជួលផ្ទះគេបើនិយាយពីផ្ទះគាត់វិញគឺគាត់មានម៉ាស៊ីនកាត់ដេរដល់ទៅ4 5គ្រឿងឯណោះចឹងទេការប្រើប្រាស់ភ្លើងរបស់គាត់ប្រហែលជាមិនតិចគីឡូទេចង់ដឹងថាតើតំបន់នេះការភ្ជាប់ចរន្តអគ្គិសនីតម្លៃ610រៀលបានចុះចាប់ផ្ដើមតាំងពីពេលណាខ្ញុំបាទនឹងជំរាបសួរបងប្រុសដូចតទៅបងគេតភ្លើង610រៀលហ្នឹងបានប្រហែលខែហើយទីនេះបានប្រហែលជា4ខែហើយ4ខែបាទបាទការតនេះបងឃើញថាមន្ត្រីគាត់ចុះមកតយូរទេនៅក្នុងតំបន់បងឬក៏ឆាប់លឿនបាទបាទលឿនបាទហើយប្រៀបធៀបតម្លៃពីមុនហើយនឹង610រៀលហ្នឹងខុសយ៉ាងម៉េចហើយជួយសម្រួលស្ថានភាពបងយ៉ាងម៉េចខុសពីមុនពាក់កណ្ដាលហើយជួយសម្រួលក្នុងការយើងប្រើប្រាស់ភ្លើងហ្នឹងបានពាក់កណ្ដាលអញ្ចឹងបងបាទដូចថាពីមុនយើងឥឡូវយើងគុណ2អញ្ចឹងណាបាទឥឡូវយើងបានចុះពាក់កណ្ដាលហ្នឹងវាស្រួលក្នុងការរបាទបាទឃើញផ្ទះខុសពីផ្ទះកម្មករកម្មការនីដតីទៀតដោយសារតែមានម៉ាស៊ីនមានអីច្រើនមួយខែប្រហែលគីឡូដែរបងបាទមួយខែប្រហែលអស់70គីឡូ70គីឡូបាទគិតជាថវិកាចិត្តយើងគុណទៅវា40ជាងអស់40000ជាងបាទណាអញ្ចឹងបានន័យថាបើកង់តែ610រៀលប្រហែលជាលឹះនឹងចិត្ត1500អូលឹះ1500បាទបាទ1500ហើយយើងចុះមក610វាចុះជាងពាក់កណ្ដាលដែរចឹងបាទអញ្ចឹងក៏សូមអរគុណដែរបានភ្លើងរត់តមកចុះលឿនបាទបាទខ្ញុំឮប្រជាពលរដ្ឋថាកន្លែងខ្លះ610 620បងឮអញ្ចឹងដែរឬយ៉ាងម៉េចដែរតំបន់នេះ
ខ្ញុំអត់ឮទេប៉ុន្តែគ្រាន់តែដឹងថា610បើយើងប្រើលើសវាទៅដល់720ណាពី100គីឡូបាទលើសពី50គីឡូទៅ720បាទហើយឧស្សាហ៍ដាច់ទេមើលទៅភ្លើងនៅទីនេះតាំងពីតមកដូចជាមិនជាដាច់ញឹកញាប់អីទេជួនកាលមួយខែជួនកាលពីរដងអីប៉ុណ្ណឹងទេបាទជាចុងក្រោយបងចង់មានអីប្រសាសន៍ទៅកាន់លោកអគ្គនាយកអាជ្ញាធរជាតិអគ្គិសនីទេគាត់កំពុងអង្គុយមើលបងហើយជាចុងក្រោយក៏សូមអរគុណនាយកដែរដែលបានតអចរន្តអគ្គិសនីឲ្យហើយក្នុងការប្រើប្រាស់ហ្នឹងក៏បានធូរស្រាលមួយចំនួនដែរថាវិការណាបាទអរគុណច្រើនបងប្រុសបាទអរគុណមែនទែនហើយអរគុណលោកនាយកនិងអរគុណអាយដមអគ្គនាយកខ្ញុំបាទសូមបញ្ចប់សេចក្តីរាយការណ៍ត្រឹមតែប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនប្រិមត្តទូរទស្សនិកជននិងអភ័យទោសប្រសិនបើក្រុមការងារយើងមាននៅកំហុសឆ្គងណាមួយដោយអចេតនាខ្ញុំបាទរួមនឹងក្រុមការងារសូមបញ្ចប់សេចក្តីរាយការណ៍ពីតំបន់លូ5សូមអរគុណរីករាយបាទអរគុណអរគុណលោករេណាអរគុណបងអូនប្រុសដែលបានមានប្រសាសន៍យ៉ាងក្បោះក្បាយហើយចេញពីបេះដូងរបស់គាត់តែម្ដងហើយគាត់និយាយការពិតទាំងអស់អានេះតាមអាយដល់អគ្គលោកបានស្ដាប់ហើយលោកបានខ្សឹបប្រាប់ខ្ញុំបាទថានិយាយត្រឹមត្រូវទាំងអស់ហើយអ្វីដែលត្រូវជាងគេនឹងទៀតគឺដែលលោកអគ្គនាយកចេះតតភ្លើងជូនគាត់បាទចេះតភ្លើងជូនដល់កម្មកការពិតលោកអគ្គនាយកអគិសនីគាត់ចេះតតែចង្អុលបង្ហាញពីប្រមុខរដ្ឋាភិបាលណាអរគុណលោកអគ្គនាយកឥឡូវហ្នឹងបន្តិចចុះដើម្បីបញ្ចប់អ្វីដែលបងប្អូនលោកបានលើកឡើងក៏ដូចជាសំណពរមកបាញ់មិញនិញសូមលោកអគ្គនាយកជួយបាទសូមអរគុណហើយនេះគឺជាផ្លែផ្កាជាក់ស្ដែងចេញពីការណែនាំរបស់សម្ដេចកាលពីមួយឆ្នាំមុននោះគឺដោយសារចង់ជួយកម្មករនិស្សិតបញ្ញវន្តអ្នករស់ស៊ីដែលមកពីខេត្តក្រុងហើយមកជួលផ្ទះគេនៅគេត្រូវគេយកថ្លៃលើសណាស់ពី1,500ដល់2,600ក៏មានដែរអញ្ចឹងហើយឥឡូវនេះគិតមកត្រឹមយប់មិញនេះយន្តការទាំងយប់ទាំងថ្ងៃរបស់អគីស៊ីកម្ពុជាអត់ស្គាល់សៅស្គាល់ទឹកនេះគឺបានផ្ដល់ផ្លែផ្កាឲ្យដល់ទៅ 25,550 បន្ទប់ជួលរួចហើយប្រសិនបើ 25,550 បន្ទប់ជួលនេះគុណនឹង2ធម្មតាបន្ទប់1កម្របងប្អូននៅម្នាក់ណាមធ្យម2ទៅ3នាក់ហើយគុណទៅឃើញថាប្រជាពលរដ្ឋប្រមាណ40នាក់ដូចជាបងប្រុសមិញហ្នឹងដែលបានទទួលផលពីយន្តការពិសេសនេះយន្តការពិសេសនេះពិសេសត្រង់ថារដ្ឋជាអ្នកជួយចេញខាតឲ្យដោយសារថាថ្លៃភ្លើងនៅអគិសនីនៅរាជធានីភ្នំពេញបច្ចុប្បន្នគឺតម្លៃជិត800រៀលអញ្ចឹង1គីឡូដែលគិត610រៀលនេះគឺថ្លៃអនុគ្រោះដែលរដ្ឋចេញខាតឲ្យអញ្ចឹងហើយយន្តការនេះជាយន្តការមួយជាក់ស្ដែងហើយជោគជ័យនៃយន្តការនេះហើយបានសម្រេចដោយជួយហ៊ុនសែនលោកបានណែនាំអគិសនីកម្ពុជាសិក្សាជាមួយអាជ្ញាធរអគិសនីកម្ពុជាប្រហែលខែមុននោះអញ្ចឹងហើយបានលោកទៅតែប្រកាសប្រហែលខែមុននៅឯមហាសនៅឯសន្តិបាតរបស់គណៈបព្វជិជននៅកោះពេជ្រចេញពីនោះមកគឺថាបន្ទាប់ពីការសិក្សាបន្ទាប់ពីជំហានជោគជ័យមួយជំហានគឺឥឡូវនេះរដ្ឋាភិបាលប្រកាសដាក់ថ្លៃ50គីឡូ610រៀលទូទាំងប្រទេសចាប់ពីឆ្នាំ2017ហើយតិចទៀតលោកចាយាមិញចង់សួរដែរថាហេតុអីក៏ចាំ2017អាហ្នឹងចាំចប់ក្រោយអាហ្នឹងចុះនៅសំណួរពី CG របស់យើងបាញ់មិញពីគណៈកម្មការរបស់យើងបាទលូ5បាញ់មិញនេះគាត់សំណួររបស់គាត់ល្អត្រង់ដែលថាគាត់នៅភ្នំពេញគាត់បានទទួលនៅសមិទ្ធផលរបស់សម្ដេចដេជោដែលឲ្យអាយដាមទៅរៀបចំដើម្បីតភ្លើងបានថោកតែផ្ទះគាត់ភូមិគាត់ស្រុកគាត់មិនបាននៅថ្លៃបាទជួយសូមអរគុណហើយសំរិទ្ធល្អណាស់ដោយសារថាជួនកាលមានការចោទហើយមានការញុះញង់ពីអ្នកប្រឆាំងមួយចំនួនថាយើងយកចិត្តដាក់ទៅរឿងអ្នកទីក្រុងនេះយើងអត់ដែលយកចិត្តដាក់អ្នកជនបទអញ្ចឹងហើយធ្វើឲ្យជនបទដែលនៅក្រៅក្រុងកាន់តែថ្លៃតាមពិតទៅគាត់ក្រគួរគាត់តែបានថោកប៉ុន្តែនៅលើពិភពលោកក៏មានបញ្ហាស្ដៀងគ្នានឹងកម្ពុជាដែរដោយសារថាឧទាហរណ៍ថាម៉េចបានភ្លើងនៅភ្នំពេញថោកភ្លើងថោកមិនមែនដោយសារថាយើងចង់ឲ្យវាថោកថោកចង់ឲ្យថ្លៃថ្លៃទេគឺដោយសារអាស្រ័យទៅលើកត្តាជាក់ស្ដែងមួយចំនួនឧទាហរណ៍កត្តាដងសិទេនៃការប្រើប្រាស់នៅរាជធានីភ្នំពេញតំបន់ក្រុងនៅទីក្រុងភ្នំពេញនេះបើដី1គីឡូម៉ែត្រមិនដឹងថាប្រជាជនប្រមាណគ្រួសាររស់នៅដូចព្រៀបបាទបតបគ្នាឥឡូវឡើងខុនដូដល់40ជាន់30ជាន់អត់មានដីតែ40ម៉ែត្រ4ជ្រុងប៉ុណ្ណោរាប់រយគ្រួសារនៅតំបន់ជនបទដងសិទេប្រជាជនមានលក្ខណៈទាបមានន័យថាក្នុងដី1គីឡូអញ្ចឹងប្រមាណគ្រួសារទេអញ្ចឹងការខុសគ្នារវាងប្រជាពលរដ្ឋនិងការប្រើប្រាស់នៅភ្នំពេញប្រើច្រើនណាស់មួយគ្រួសារប្រើ50គីឡូ100គីឡូ200គីឡូហូហែដោយសារផ្ទះឧទាហរណ៍ផ្ទះល្វែងអញ្ចឹងល្ងឹតឈឹងបាទអញ្ចឹងថ្ងៃឡើងក៏បើកភ្លើងក្នុងផ្ទះដើម្បីមើលទៅបន្ទប់ទឹកក៏បើកភ្លើងនៅតំបន់ជនបទពីណាបើកភ្លើងថ្ងៃបើកភ្លើងថ្ងៃចម្លែកប្រើភ្លើងច្រើនហើយខ្យល់ក៏ត្រជាក់ជាងអញ្ចឹង
ដងសិទ្ធិប្រជាជននេះធ្វើឲ្យមានថ្លៃខុសគ្នាបាទប្រសិនបើអគ្គិសនីកម្ពុជាវិនិយោគខ្សែ1គីឡូឧទាហរណ៍ថាខ្សែតង់ស៊ុងមធ្យម1គីឡូវាជិត $20,000មកឡូដើបាទនៅភ្នំពេញយើងបានក្របរយរាប់ពាន់គ្រួសារហើយប្រើភ្លើងរាប់រយរាប់ពាន់គីឡូក្នុងមួយខែបាទបាទរាប់ម៉ឺនគីឡូក្នុងមួយខែនៅតំបន់ជនបទថ្លៃ $20,000ដូចគ្នាប្រើភ្លើងបានបន្តិចមួយអញ្ចឹងនិយាយពីលក្ខណៈរញ្ញវត្ថុរំលោះទុនមកវិញមិនងាយរំលោះទុនមកទេបើសិនបើយើងទៅខ្ចីលុយពីធនាគារអភិវឌ្ឍឬក៏អីយ៉ាងម៉េចយ៉ាងម៉េចគឺអាទុនដូចគ្នាណាមិនងាយរំលោះទេគាត់ប្រើតិចណាសម័យមើលថាឡានកាម៉ាស់មួយដឹកបានប្រជាពលរដ្ឋ100លាក់ហើយប្រជាពលរដ្ឋឡានកាម៉ាស់តដែលនឹងរបងជិះដឹកបានតែ10នាក់តើអង្កាលណាទៅនឹងរស់ទុនមកយកសងថ្លៃឡានទៅវិញអញ្ចឹងធ្វើឲ្យថ្លៃមួយឯកតាក្នុងរបងជិះរបត់ថ្លៃនឹងទី1បញ្ហាទី2បញ្ហាពតបត្តិការក៏ថ្លៃដែរនៅរបងជីក្រុងប្រើបុគ្គលិកម្នាក់ដើរទៅបោះវិក័យប័ត្រទៅកាត់កន្លោកុងទ័រដើរទៅមកប្លុកអញ្ចឹងបើបានរាប់រយគ្រួសារនៅរបងជិះរបត់នោះផ្ទះមួយនោះផ្ទះមួយនោះនោះអញ្ចឹងជិះម៉ូតូទៅមកកន្លែងមកកន្លែងហ្នឹងមួយថ្ងៃបានបន្តិចទៅមួយប្រមូលបានបន្តិចទៅមួយហើយចំណាយបុគ្គលិកដដែលបាទបាទអញ្ចឹងហើយជាលក្ខណៈសេដ្ឋកិច្ចរវាងតំបន់ប្រមូលផ្ដុំដែលមានការប្រើប្រាស់ច្រើនដូចតំបន់រាជធានីភ្នំពេញនិងតំបន់ខេត្តនៅជនបទខុសគ្នាខុសគ្នាពិភពលោកក៏អញ្ចឹងដែរអញ្ចឹងហើយបាននៅក្នុងប្រទេសនានានៅក្នុងពិភពលោកតំបន់ទីក្រុងច្រើនតែថោកជាងតំបន់ជនបទដោយសារដងសេដ្ឋកិច្ចនៃការប្រើប្រាស់ដោយសារដងសេដ្ឋកិច្ចនៃការដែលប្រជាជនរស់នៅដោយសារការវិនិយោគទីក្រុងវាថោកជាងតំបន់ជនបទត្រឹមត្រូវបាទសូម្បីតែការសាងសង់ក៏ដុតថោកជាងដែរប្រសិនបើខ្ញុំធ្វើគម្រោងសាងសង់នៅរតនគិរីឬព្រះវិហារថ្លៃកម្មករថ្លៃណាស់ហើយអត់ចង់ណាទៅធ្វើការទេដោយសារថាកម្មករចង់ធ្វើការនៅភ្នំពេញទេអញ្ចឹងឲ្យធ្វើឲ្យចំណាយកាន់តែខ្ពស់ហើយការបញ្ជូនទៅតំបន់ជនបទកាន់តែឆ្ងាយគឺកាន់តែចំណាយខ្ពស់ការបាត់បង់លើខ្សែក៏ខ្ពស់ដែរឆ្ងាយហើយបានជាកត្តាសិទ្ធិសារមាត់ទាំងអស់នេះហើយធ្វើឲ្យតំបន់ទីក្រុងជនបទខ្វាយខុសគ្នាច្រើនតែប៉ុន្តែសំកាត់ប្រសាតែក្នុងនោះឯកឧត្តមក៏ត្រូវគិតដែរវាមិនមែនថាខ្ពស់ហើយយើងថែមលើខ្ពស់នឹងទេអញ្ចឹងហើយពីនោះពីនេះទៅទៀតអញ្ចឹងហើយប្រសិនបើរងចាំឲ្យកត្តាសិទ្ធិសារមាត់នេះវាដំណើរការដោយឯករាជ្យដល់អត់មានទៅជួយប្រកាសជាត្រូវឃើញកម្លៀនអញ្ចឹងអញ្ចឹងហើយបានសម្ដេចតេជោហ៊ុនសែនក្នុងនាមជាប្រមុខដែលអ្នកគិតគូដែលសង្គ្រោះជាតិហើយចង់ឲ្យប្រជាពលរដ្ឋបានផលពីសន្តិភាពបានផលពីការពិវត្តកាន់តែច្រើនទៅច្រើនទៅនេះលោកណែនាំឲ្យកាត់កម្លៀនតំបន់ជនបទទីក្រុងកំឲ្យវាអញ្ចេះឲ្យវានៅតែ20រៀល10រៀលអីនឹងថ្ងៃក្រោយនេះបាទបាទវាត្រូវតែខុសគ្នាប៉ុន្តែខុសគ្នាកំឲ្យវាខុសគ្នាដល់ទៅរាប់ពាន់រៀលឲ្យខុសគ្នាឧទាហរណ៍2016នេះឆ្នាំនេះខែ3នេះគម្លាតតំបន់ជនបទទីក្រុងខុសគ្នាឧទាហរណ៍20រៀលអីចឹងទៅឧទាហរណ៍ថានៅតំបន់ជនបទ800រៀលដែលជាប់មួយបណ្ដាជាតិនៅទីក្រុងភ្នំពេញ780រៀលដែលអ្នកដែលប្រើខ្ពស់អាហ្នឹងហើយដល់ពេលឈានទៅដល់ឆ្នាំ2017យើងឃើញថាអ្នកទីក្រុងនិងអ្នកជនបទដែលប្រើ50គីឡូបានផលដូចគ្នា6-10ហើយសូមឱកាសនេះជាសួរលោកចាយាក៏សួរពីប្រកសួរថាហេតុអីក៏យកអា610រៀលនេះទៅដាក់នៅទៅឲ្យអ្នកជនបទដល់ឆ្នាំ2017មិនសម្ដេចទៅចូលលោកមិនប្រកាសហើយធ្វើឥឡូវហ្មងទៅដោយសារថាវាអត់មានថវិកាបាទប្រសិនបើនឹងទី1អត់មានថវិកាទី2ទៀតយើងអត់មានប្រភពគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ផងទៀតយើងត្រូវរងចាំថ្លៃធ្លាក់បន្ថែមទៀតដោយសារថាម៉ាស៊ីនចុងក្រោយនៃរោងចក្រអគ្គិសនីនៅក្រុងបរសៀនុជុំថ្មហ្នឹង135មេហ្គាវ៉ាត់ហ្នឹងនឹងត្រូវដាក់ធ្វើការសាកល្បងនៅក្នុងចុងឆ្នាំ2016ហើយឈានទៅដំណើរការពេញនេះឆ្នាំ2017នេះអញ្ចឹងហើយការចុះថ្លៃនេះធ្វើទៅបានសម្រាប់លោកជួរលោកប្រកាសទៅបានថ្ងៃមុននេះដោយសារថារោងចក្រម៉ាស៊ីននេះដំណើរការទៀតអញ្ចឹងការចុះថ្លៃភ្លើងជាដំណាក់នេះមិនមែនដោយសារថាចិត្តចង់ទេចិត្តចង់គឺមានសម្រាប់ដែលចុះលោកចង់ចុះចានជាងនឹងផងប៉ុន្តែធ្វើវាអត់តាន់បានដោយសារថារងចាំប្រភពថ្មីមកជួយអញ្ចឹងការដាក់ផែនការបន្តក្នុងការចុះថ្លៃគឺ2017ចាប់ពីខែ3ប្រជាពលរដ្ឋដែលប្រើប្រាស់ពីបណ្ដាជាតិទាំងអស់មិនលើសពី50គីឡូវ៉ាត់ក្នុងមួយខែនឹងបានផលដូចរាជធានីភ្នំពេញដែរគឺ610រៀលហើយសួរថាចុះតើបានផលទៅប្រជាពលរដ្ឋប្រមាណអ្នកនៅក្នុងទូទាំងប្រទេសប្រសិនបើយើងមើលតួលេខបច្ចុប្បន្នរបស់អាជ្ញាធរអគ្គិសនីកម្ពុជាប្រជាពលរដ្ឋមន្ត្រីឆ្ការកងកម្លាំងប្រដាប់អាវុធទូទៅទាំងអស់ដែលប្រើមកលើពី50គីឡូនេះគឺមានដល់ជា 73% ក្នុងតំបន់ជនបទអញ្ចឹងមានន័យថាជាមួយនឹងការដាក់ឲ្យដំណើរការម៉ាស៊ីនចុងក្រោយខ្ជុំថ្មនៅ135មេហ្គាវ៉ាត់នៅក្នុងចុងឆ្នាំ2016ធ្វើការសារល្បងដំណើរការពេញលេញក្នុងឆ្នាំ2017ហើយផលក្នុងខែ4ឆ្នាំ2017នេះ
គឺ នឹង ក្តោប បាន ប្រជាពល រដ្ឋ 73% ដែល ប្រើ ភ្លើង មិន លើស ពី 50 គីឡូវ៉ាត់ បាន ក្នុង មួយ ខែ ហើយ ផល របស់ គាត់ គឺ ផល ធំ ណាស់ ពី ប្រើ ភ្លើង ពី 3000 រៀល នៅ សល់ តែ 6 រដាប់ រៀល នេះ ជា ការ ជួយ សន្សំ ថវិកា ជួយ គ្រូ បង្រៀន ជួយ កង កម្លាំង ប្រដាប់ នគរ បាល ក៏ ដូច ជា ប្រជាពល រដ្ឋ ទូទៅ នៅ ក្នុង ការ ធ្វើ ការ សិក្សា បញ្ហា នេះ ក៏ ត្រូវ ការ បញ្ចេញ ទុន ពី គណៈ កម្មាធិការ ទៅ ជួយ ប្រតិ តម្លាក់ ថ្លៃ នោះ ដែរ ហើយ មាន យោបល់ ខ្លះ លើក ឡើង ថា យើង ជួយ តែ មន្ត្រី ឆ្កា បាន ហើយ ប៉ុន្តែ សម្តេច តេជោ លោក ថា អត់ ទេ លោក អត់ ឲ្យ មាន ការ រើស អើង ពី មន្ត្រី ឆ្កា មួយ ប្រជា ប្រដ្ឋ ទូទៅ ទេ លោក ឲ្យ EDC ឲ្យ គីស៊ី កម្ពុជា រក ថវិកា ដើម្បី ទៅ ទម្លាក់ ថ្លៃ ឲ្យ បាន ផល ទូទៅ តែ ម្ដង គឺ មាន មន្ត្រី ឆ្កា កង ប្រដាប់ ប្រដ្ឋ ប្រជា ប្រដ្ឋ សាមញ្ញ ធម្មតា ក៏ ដោយ អញ្ចឹង ហើយ បាន ជា នៅ ក្នុង ឆ្នាំ 2027 នេះ គីស៊ី កម្ពុជា ជាមួយ នឹង ការ ដាក់ ដំណើរ ការ នៅ ម៉ាស៊ីន ចុង ក្រោយ 135 មេហ្គាវ៉ាត់ នៅ ខេត្ត ព្រះសីហនុ យើង នឹង អាច ទម្លាក់ ថ្លៃ ចំពោះ ប្រជា ពលរដ្ឋ ដែល ប្រើ លើស ពី 50 គីឡូ នេះ មក ត្រឹម តែ 6 រដាប់ រៀល ទេ មាន ន័យ ថា គីស៊ី កម្ពុជា ត្រូវ បញ្ចេញ ទុន បន្ថែម ទៀត ទៅ ឧបត្ថម្ភ សេវាករ ឯកជន ដើម្បី ទម្លាក់ ថ្លៃ នោះ មិន មែន សេវា ឯកជន សេវាករ ឯកជន ហ្នឹង គាត់ អាច ទម្លាក់ សុកទម្លាក់ ដោយ សារ អ្នក នយោបាយ សម្រេច ឲ្យ ទេ អូខេ គឺ ដោយ សារ យើង បញ្ចេញ ទុន ទទប់ ហើយ ទុន នោះ បាន មក ពី ផល នៃការ ប្រវត្តិ ដែល សម្តេច ហ៊ុន សែន លោក បាន ប្រឹង ប្រែង ក្នុង រយៈ ពេល ជាង 10 ឆ្នាំ កន្លង មក នេះ បាទ អរគុណ ไอดอม បាទសំណួរ នៅ រងចាំ ដើម្បី នឹង បាន ដល់ ไอดอม បក ស្រាយ បំភ្លឺ សំណួរ របស់ កញ្ញា ដារិកា មក ពី នេះ ខ្ញុំ មាន សំណួរ ពី ប្រជា ពលរដ្ឋ 2 ដែល ខ្ញុំ គិត ថា សត្វ តា សំខាន់ សម្រាប់ ពួក គាត់ ប៉ុន្តែ នេះ ខ្ញុំ សូម ជម្រាប ជូន តិចតិចមុន បន្តិច ចា ចា កញ្ញា ពី ខាង ប្រជា ពលរដ្ឋ នៅ អា ខាង ស្រុក ត្រាំ កក ខា តកៅ គាត់ បាន ឲ្យ ដឹង ថា គឺ បើសិន ជា គាត់ ចង់ តភ្លើង ពី ផ្លូវ ធំ ចូល ទៅ ដល់ ផ្លូវ លំ គឺ គាត់ នឹង ត្រូវ ចំណាយ ទៅ លើ ការ ទិញ ខ្សែ ខ្លួន ឯង ដូច គាត់ ឧទាហរណ៍ ថា ផ្ទះ គាត់ ពី ផ្លូវ ជាតិ ទៅ គឺ ចម្ងាយ កន្លះ គីឡូ មាន ន័យ ថា 500 ម៉ែត្រ អញ្ចឹង គាត់ ត្រូវ ចំណាយ ទិញ ខ្សែ នឹង ជា តជា ខ្សែ មេ ឲ្យ ខ្លួន ឯង ដាក់ នៅ ក្នុង បង្គោល ផ្លូវ លំ នឹង ហើយ តពី ផ្លូវ លំ ទៅ ផ្ទះ របស់ គាត់ ទៀត អញ្ចឹង គាត់ សួរ ថា តើ ការ ចំណាយ នឹង គឺ ខាង សេវាករ គឺ គេ តម្រូវ ឲ្យ គាត់ នឹង ចំណាយ ខ្លួន ឯង ឬ ក៏ ខាង រដ្ឋ មាន ការ តម្រូវ ថា ឲ្យ ខាង ឯកជន នឹង គាត់ ជួយ ធ្វើ បង្គោល មេ ទៅ ឲ្យ ពួក គាត់ ដោយ សារ គាត់ លើក ឡើង ថា នៅ ក្នុង ខ្សែ 1 ម៉ែត្រ នោះ គឺ គេ តម្រូវ គាត់ នឹង បង់ សេវា រហូត ទៅ ដល់ $1 អញ្ចឹង មាន ន័យ ថា គាត់ ត ភ្លើង ឧទាហរណ៍ ថា ទៅ តាម អំពែ តិច អំពែ នេះ គឺ គាត់ bong prak ton គឺ អស់ តិចទេ ប៉ុន្តែ សម្រាប់ ការ ចំណាយ ទៅ លើ បង្គោល និង ខ្សែ ភ្លើង គឺ គាត់ ត្រូវ ចំណាយ ច្រើន មែនតើ អញ្ចឹង គាត់ សួរ ថា តើ ត្រង់ ចំណុច នេះ ហេតុ អី ក៏ ខាង ប្រតិបត្តិ ករ ឯកជន គាត់ មិន ជួយ ពួក គាត់ ផង ដោយសារ តែ នៅ ភូមិ របស់ គាត់ គឺ នៅ ក្នុង ការ ប្រើ ប្រាស់ ភ្លើង 1 គីឡូ គឺ 1100 រៀល អញ្ចឹង មាន ន័យ ថា គឺ ជា សេវា ករ ឯកជន ចា នេះ គឺ ជា ការ លើក ឡើង របស់ គាត់ តាក់ទង នឹង បញ្ហា ទាំង អស់ នេះ ដោយសារ តែ គាត់ ថា គាត់ ត្រូវ ចំណាយ ច្រើន មែនតើ ទៅ លើ ការ ទិញ ខ្សែ និង ទិញ បង្គោល ត ចា ដោយ ឡែក យើង មាន នេះ គឺ មិន មែន ជា សំណួរ ទេ អាច ថា ជា សំណួរ ក៏ បាន ជា សំណុំ ពរ ក៏ បាន ហើយ នឹង ក៏ ជា ការ ផ្ដាំ ផ្ញើ នៅ ទឹក លំបាក របស់ ប្រជា ពលរដ្ឋ នៅ ឯ ខាង ខណ្ឌ ពោធិ៍ សែន ជ័យ គឺ នៅ ក្នុង ភូមិ ត្រពាំង អរិយ សង្កាត់ អូវ ឡោម ខណ្ឌ ពោធិ៍ សែន ជ័យ ក៏ សួរ ថា នៅ ក្នុង ឆ្នាំ 2016 នឹង ស្របពេល ពេល ដែល មាន ផែន ការ បញ្ចុះ តម្លៃ អគ្គិសនី កាន់ តែ ទាប ប៉ុន្តែ គាត់ និយាយ ថា រឿង តម្លៃ ត តម្លៃ ប្រើ ប្រាស់ អគ្គិសនី មិន មែន ជា បញ្ហា ប៉ុន្តែ បញ្ហា ក៏ សួរ ថា តើរដ្ឋមានគម្រោងនឹងយកការគ្រប់គ្រងពីឯកជននៅក្នុងតំបន់នៅភូមិតពាំងអរិយសង្កាត់អូវឡោមខណ្ឌពោធិ៍សែនជ័យមកគ្រប់គ្រងដោយរដ្ឋវិញដែរឬក៏អត់ដែលគាត់លើកឡើងថាបញ្ហានៅក្នុងកលែងប្រើប្រាស់អគ្គិសនីរបស់ពួកគាត់គឺតាក់ទងទៅនឹងអេរយាបត់របស់ប្រតិបត្តិករឯកជននឹងគាត់ថាគឺមានការឆ្កួមឆ្កងមែនទែនសម្រាប់ប្រជាពលរដ្ឋគាត់ថាបើសិនជាភ្លើងដែលគ្រប់គ្រងដោយរដ្ឋគឺងាយស្រួលជាងងាយស្រួលយ៉ាងម៉េចនៅពេលដែលគាត់នឹងសំណូមពរថាឲ្យមានការជួយឆែកនៅកុងទ័រឬក៏គាត់សង្ស័យថាភ្លើងរបស់គាត់នឹងមានបញ្ហាត្រង់ណាត្រង់ណាគឺនៅពេលដែលគាត់ជួយដំណឹងទៅខាងរដ្ឋទៅរដ្ឋគឺនឹងចាត់មន្ត្រីនិងក្រុមការងារចុះមកពិនិត្យភ្លាមភ្លាមតែម្ដងដែលឡែកនៅក្នុងទីតាំងដែលគាត់រស់នៅនឹងគឺនៅពេលដែលមានបញ្ហាអគ្គិសនីម្ដងម្ដងនៅពេលដែលគាត់ជួយដំណឹងតាក់ទងទៅនឹងការដាច់ភ្លើងការតពិនិត្យកុងទ័រគាត់ថាគឺពិបាកមែនតើលើសអស់ឫស្សីប្រជាចង់ទៀតអញ្ចឹងគាត់ថានៅពេលដែលមានការតភ្លើងតឯម្ដងម្ដងនៅពេលដែលជួនតំណែងទៅឬក៏មានការប្រែប្រួលអីមួយគឺខាងក្រមការងារហ្នឹងគឺប្រើប្រាស់នៅពាក្យសម្ដីហ្នឹងគឺអត់សមរម្យតទៅសោះហើយគាត់បោះពាក្យថាភ្លើងគឺបើសិនជាគាត់ចង់ទៅតពេលណាគាត់ទៅពេលហ្នឹងហើយអញ្ចឹងមានន័យថាតកតនឹងអិយាបតគាត់ថាគឺគាត់ពិបាកទទួលយកមែនទែនអញ្ចឹងគាត់សំណូមពរយ៉ាងទទូចក៏សុំថាសុំឲ្យរដ្ឋហ្នឹងយកភ្លើងនៅតំបន់ហ្នឹងទៅគ្រប់គ្រងវិញទៅធ្វើឲ្យពួកគាត់ហ្នឹងគឺសុបាយចិត្តជាងនៅពេលដែលពួកគាត់ហ្នឹងស្ថិតនៅក្នុងការគ្រប់គ្រងរបស់ឯកជន
ចា៎អរគុណអូជីមីមានអ្វីពីប្រិមិត្តយើងចា៎នាងខ្ញុំក៏មានពីរសំណួរដូចគ្នាតែអត់មានក្តៅឬជាអីធម្មតាទាំងអស់ចា៎អូនអូនចា៎សំណួររបស់នាងខ្ញុំគឺទី1ប្រជាជនរបស់យើងឆ្ងល់ថាអញ្ចឹងអឺនៅពេលដែលឯកឧត្តមមានប្រសាសន៍ថាពីម៉ោង9យប់រហូតដល់ម៉ោង7ព្រឹកនឹងចុះតម្លៃត្រឹមតែ4រៀល80 480រៀលចា៎ដូច្នេះហើយគាត់ចង់ដឹងថាតើនៅពេលដែលចេញវិក័យប័ត្រមកក្នុងមួយខែតើមានវិក័យប័ត្រណាដែលប្រាប់ថាពេលយប់ប្រាក់អស់ប៉ុណ្នេះពេលថ្ងៃប្រាក់អស់ប៉ុណ្នេះចា៎គាត់ចង់ដឹងថាតើគាត់ញែកវិក័យប័ត្រយ៉ាងដូចម្ដេចឲ្យប្រជាជននឹងបានយល់ចា៎ហើយសំណួរមួយទៀតគឺប្រជាពលរដ្ឋនៅខាងខេត្តសៀមរាបឃុំត្រាំងឃុំត្រាំងចាគាត់ថាតម្លៃធម្មតានៃអគិសនីរបស់គាត់ដែលគាត់ប្រើប្រាស់នៅពេលនេះគឺឯកជនប៉ុន្តែគាត់បានទិញអាញាបានពីរដ្ឋដើម្បីចែកចាយដល់ប្រជាពលរដ្ឋគឺមានតម្លៃ1800រៀលដូច្នេះហើយគាត់ចង់សួរថាតើ EDC ឬក៏ក្រុមហ៊ុនឯកមានដូចថាមានវិធានការឲ្យក្រុមហ៊ុនឯកជនបញ្ចុះតម្លៃជូនពួកគាត់ដែរឬទេចាអរគុណនៅណាសៀមរាបណាចាសៀមរាបឃុំត្រាំងបាទអូខេអរគុណជីមីចាអរានីវិញម្ដងចាសម្រាប់សំណួរនាងខ្ញុំហ្នឹងគឺពាក់ព័ន្ធទៅនឹងការបញ្ចុះថ្លៃភ្លើងនេះដូចគ្នាអាយដាមបាននិយាយតាំងពីដំបូងគឺនៅក្នុងខែ3ខាងមុខនេះរាល់ប្រជាពលរដ្ឋទាំងអស់ដែលប្រើប្រាស់សេវាអគិសនីពីប្រតិបត្តិករអគិសនីឯកជនចាហើយមានតបម្ដងជាមួយនឹងអគិសនីកម្ពុជានឹងអាចទទួលបានអត្ថប្រយោជន៍ពីការបញ្ចុះតម្លៃ1200ឬក៏1050ហ្នឹងមកនៅត្រឹម820ប៉ុន្តែគាត់ចា800ចា800អញ្ចឹងគាត់ចង់ដឹងថាតើគាត់ធ្វើដូចម្ដេចទើបអាចដឹងថាសេវាករឯកជនដែលគាត់កំពុងតែប្រើប្រតិបត្តិការនៅក្នុងតំបន់គាត់ហ្នឹងគឺជាសេវាករដែលបានភ្ជាប់បណ្ដាញជាមួយនឹងអគិសនីកម្ពុជាពីព្រោះគាត់ភ័យខ្លាចថានៅពេលដែលខែ3មកដល់សេវាករឯកជនទាំងនោះនឹងមិនបញ្ចុះថ្លៃទៅតាមការណែនាំរបស់អគិសនីកម្ពុជាគាត់ថ្លៃម៉ានហ្នឹងកន្លែងហ្នឹងគាត់ថ្លៃអាចត្រឹម1050 1050ចឹងជាប់បណ្ដាញជាបាត់ទៅហើយចាជាប់រួចហើយអូខេអរគុណបាទយើងគឺយើងមកបញ្ជូនរូបទៅក្រមការងារហើយអញ្ចឹងសូមឲ្យក្រមការងារជួយបង្ហាញរូបទៅដល់ទស្សនិកជនបន្តិចនេះខ្ញុំសូមអត្ថាធិប្បាយទៅលើរូបហ្នឹងចានេះលោកនាយកគឺរូបកុងតើភ្លើងនិងបង្គោលភ្លើងគឺធ្វើភ្ជាប់ជាមួយនឹងសំណង់នេះតែម្ដងអញ្ចឹងត្រង់ចំណុចនេះគឺវិជាប្រដ្ឋលោកលើកឡើងតែមួយសំណួរទេតើការសាងសង់បែបនេះខុសបង្គោលភ្លើងឬក៏ខុសសំណង់ចាសូមឲ្យលោកនាយកឲ្យនៅអាដាមមើលឲ្យជួយបកស្រាយទៅគាត់ផងចាអូខេបាទបាទអាដាមបាញ់មិញនេះសំណួរនៅសល់ច្រើនហើយក៏សូមអាយដាមជ្រើសរើសយកសំណួរដែលសំខាន់សម្រាប់ពួកយើងសល់ពេលប្រហែលជា10នាទីទេបាទដើម្បីគោរពជំរាបជូនថាសល់អាយដាមចាំបកបាយតាមក្រោយនេះសូមអរគុណទី1អំពីបញ្ហាទូនីតិរបស់អ្នកគ្រប់គ្រងអគិសនីតាមក្រមវិន័យនិងគោលយុត្តិធម៌របស់អាជ្ញាធរអគិសនីកម្ពុជាគឺអ្នកគ្រប់គ្រងអគិសនីដូចជាក្នុងតំបន់ខេត្តតាកែវយើងតំបន់ត្រាំកក់អញ្ចឹងគាត់ត្រូវមានភារកិច្ចដាក់ខ្សែមេទៅដល់ចិត្តឲ្យអស់លទ្ធភាពចិត្តដល់អ្នកប្រើប្រាស់អញ្ចឹងហើយជួនកាលប៉ុន្តែអានឹងជាគោលការណ៍ជាច្បាប់ជាការកំណត់របស់អាជ្ញាធរអគិសនីកម្ពុជាប៉ុន្តែក្នុងករណីបើសិនជាគាត់តម្រូវឲ្យគេអូសខ្សែអីច្រើនអញ្ចឹងជួនកាលដោយសារជាការចោះចារអាចមានដោយសារថានៅចុងខ្សែកន្លែងណាក៏មានដែរតមិនក៏វាមិនអស់ដែរអញ្ចឹងហើយអាចថាសេវាករក៏អត់មានទុនអត់មានទុនអញ្ចឹងបើសិនជាមនុស្សម្នាក់អាចថាចង់បាននឹងលះមកមួយមួយអញ្ចឹងហើយមិនមានបញ្ហាថាផ្ទះតច្រើនគាត់អាចស្នើសុំឲ្យខាងប្រជាជនជួយចេញលុយអាហ្នឹងបើមិនចឹងទេគាត់ដាក់ទុនមកវាពិបាកអីចឹងប៉ុន្តែនេះក៏មិនគ្រប់គ្រាន់ដែរសិទ្ធិរបស់អ្នកប្រើប្រាស់គឺមានសិទ្ធិទាមទារឲ្យបង្គោលហ្នឹងមកគៀកនៅហ្នឹងផ្ទះរបស់គាត់អាចថាត្រឹម50 60ម៉ែត្រ100ម៉ែត្រអីប្រហែលជាអាចប៉ុន្តែដល់ទៅកន្លះគីឡូអីដូចមិនសមសមទេអញ្ចឹងបើសិនមានករណីនេះខ្ញុំនឹងយកបញ្ហានេះទៅជូនឯកឧត្តមប្រធានអាជ្ញាធរអគិសនីកម្ពុជាឯកឧត្តមធានរិនដើម្បីលោកបានជ្រាបពោះថ្ងៃល្ងាចនេះជួបគាត់នៅស្រុកភ្នំកង្វែងខេត្តពោធិ៍សាត់ល្ងាចហ្នឹងចេញពីហ្នឹងទៅហើយបាទអញ្ចឹងខ្ញុំនឹងទទួលសំណួរពេលយកទៅជម្រាបជូនគាត់អំពីបញ្ហាទី2បញ្ហារឿងបញ្ហាថាពាក់ព័ន្ធនឹងអេរីយ៉ាតាឲ្យរដ្ឋជួយយកសេវាករឯកជនឡើងមកដើម្បីឲ្យពោះថាមានការទទួលស្គាល់ថាសេវាករសេវាកម្មបម្រើអតិថិជនរបស់គីស៊ីកម្ពុជារបស់រដ្ឋហ្នឹងមានលក្ខណៈប្រសើរទូទៅមានលក្ខណៈប្រសើរជាងឯកជនបញ្ហានេះវាពាក់ព័ន្ធនឹងការធ្វើជាតពនីយកម្មរបស់រដ្ឋាភិបាលយើងប្រហែលជាពុំមានលទ្ធភាពទេដូចថាទំហំធំណាស់ពីព្រោះការចូលរួមវិនិយោគទុនរបស់សេវាករឯកជនហ្នឹងមានទឹកប្រាក់រាប់រយលានដុល្លារឯណោះអញ្ចឹងសេវាករឯកជនហ្នឹងក៏បានមានបំពេញតួនាទីសំខាន់ណាស់ក្នុងការជំរុញនៃកំណើនធ្វើអគិសនីពីពលនីយកម្មនៅក្នុងទូទាំងប្រទេសអញ្ចឹងយើងអត់មានលុយ4 500លាន600លានឬ1000លានទៅទិញយកគាត់មកទេ
ប៉ុន្តែយើងមានកាតព្វកិច្ចសម្ដៅទៅលើអគិសនីកម្ពុជានឹងជួយចូលរួមចំណែកជាមួយនឹងអាជ្ញាធរអគិសនីកម្ពុជាជាមួយនឹងក្រសួងរាយនធម្មពលដើម្បីធានាថាសេវាបម្រើរបស់ប្រជាពលរដ្ឋដែលលោកត្រូវទទួលបានគឺវាត្រូវតាមក្របខ័ណ្ឌនៃសិទ្ធិរបស់ប្រជាពលរដ្ឋនិងសេវាករត្រូវគោរពគ្នាទៅវិញទៅមកក្នុងក្របខ័ណ្ឌនៃច្បាប់ដូចជាអគិសនីកម្ពុជាខ្លួនឯងបានធ្វើការកែតម្រង់ចោលនៅក្នុងការនេះដែរការងារនេះដែរអញ្ចឹងចំណុចនេះខ្ញុំសូមយកបញ្ហាដោះស្រាយបញ្ហាថ្លៃថ្លៃយើងគិតឃើញហើយថាយើងមិនយើងគុំទៅទិញយកគាត់យើងមានលុយខ្លះយើងយកទៅបន្សាបថ្លៃនោះឲ្យមកគៀកជាមួយនឹងថ្លៃរបស់រដ្ឋអាហ្នឹងជាដំណោះស្រាយថ្លៃអំពីអរិយប័ត្រនៃការបម្រើប្រសិនបើបញ្ហានៅតែជាបញ្ហាខ្ញុំនឹងលើកបញ្ហាទៅឲ្យដំទីនរិនដែលគាត់មានភារកិច្ចជាអ្នកឲ្យអាជ្ញាបានសេវាករឯកជនហ្នឹងឲ្យគាត់ត្រួតពិនិត្យមើលពីបញ្ហាបម្រើសេវាហ្នឹងបានកាន់តែប្រសើរឲ្យគាត់បង្កើត hotline ឲ្យគាត់បង្កើតបញ្ហាប៉ុន្តែឥឡូវហ្នឹងអាជ្ញាធរអគិសនីក៏មានបង្កើតជា Facebook page ជាមាន website ដែរអញ្ចឹងអាចប្រជាពលរដ្ឋអាចចូលទៅ comment នៅក្នុង Facebook របស់អាជ្ញាធរអគិសនីកម្ពុជាដល់ដោយផ្ទាល់តែម្ដងទៅដើម្បីឲ្យគាត់បានទទួលព័ត៌មាននេះទោះបីយ៉ាងណាក៏ដោយខ្ញុំនឹងលើកយកសំណូមពរនេះទៅបងប្អូនទៅអាដាមទីនរិនដើម្បីលោកមានវិធានការបន្តបន្ទាប់ជាមួយនឹងការខ្វះខាតដែលអាចមាននៅសេសសល់បាទទេបាទអំពីបញ្ហាសៀមរាបបាទបញ្ហាសៀមរាបគឺមានបញ្ហាដែលថាមាន1800រៀលអញ្ចឹងខែ3ខាងមុខនេះនឹងទទួលបានផល800រៀលនឹងហើយអញ្ចឹងអ្នកសៀមរាបសូមរងចាំចំណាត់ការរបស់រាជរដ្ឋាភិបាលហើយក៏មានការបញ្ជាក់ពីសំណួរថាចុះធ្វើម៉េចដឹងថាខ្ញុំនៅក្នុងតំបន់ដែលភ្ជាប់ជាមួយបរតកន្លែងសំណួរមួយមិញថា1000ដុល្លារប្រើ1050បើបងប្អូនប្រើ1050 1100បច្ចុប្បន្ននេះគឺបានភ្ជាប់ជាមួយនឹងបណ្ដាញឯកជនមែនប៉ុន្តែបណ្ដាញឯកជននេះបានភ្ជាប់ជាមួយបណ្ដាញជាតិរួចទៅហើយអញ្ចឹងក៏អាចរំពឹងបានថាខែ3ខាងមុខនេះថ្លៃភ្លើងគឺនៅសល់តែ800រៀលទេហើយបើសិនជាប្រើក្រោប10គីឡូសល់តែ480រៀលទេអញ្ចឹងហើយយន្តការនេះអាជ្ញាធរអគិសនីកម្ពុជាអគិសនីកម្ពុជានឹងធ្វើការត្រួតពិនិត្យមិនអោយមានបញ្ហាដែលសេវាករឯកជនបន្លំនោះទេព្រោះបើគាត់បន្លំគាត់អត់អាចទទួលបានការឧបត្ថម្ភរ៉ែធុពី EDC ទេពីអគិសនីកម្ពុជាទេដូច្នេះច្រករបស់គាត់ពុំមានផលប្រយោជន៍អីក្នុងការបន្លែបន្លំទេប៉ុន្តែបើគាត់បន្លំគឺមានទោសមានពេលធំដុំណាអញ្ញាតអគិសនីប្រកាសជាមិនអាចអនុញ្ញាតឲ្យគាត់យកបញ្ហាទៅលេងសើចបានទេអញ្ចឹងបងប្អូនប្រជាពលរដ្ឋអាចទុកចិត្តបានអំពីពួកវិក័យប័ត្រអាយដាមជួយបកស្រាយចំពោះវិក័យប័ត្រពីម៉ោង9យប់ដល់ម៉ោង7ហ្នឹងតើធ្វើដំណេចដើម្បីដឹងថាអានេះថ្លៃនេះថោកបាទនេះគឺបញ្ហាបច្ចេកទេសមួយដែលអញ្ញាតអគិសនីកម្ពុជាជាមួយនឹងអគិសនីកម្ពុជាកំពុងតែធ្វើការយើងប្រហែលជាដាក់ពង្រាយនៅកុងទ័រដែលកំណត់ម៉ោងអញ្ចឹងប្រើប្រាស់ពេលណាកុងទ័រនោះវានឹងកត់ត្រាម៉ោងប្រើប្រាស់នោះអញ្ចឹងឧទាហរណ៍ថាយើងបន្តខ្សែទៅដល់តំបន់ស្គមសាមគ្គីធ្វើស្រែ1000ហិកតាហើយគាត់ត្រូវការបូមទឹកអញ្ចឹងកុងទ័រនៅក្នុងម្ដុំហ្នឹងនឹងមានដាក់កុងទ័រដែលមានកំណត់ពេលដែលពាក្យអង់គ្លេសហៅថា time of use tariff កុងទ័រដែលកំណត់ពេលវេលាឧទាហរណ៍កុងទ័រនៅភ្នំពេញបច្ចុប្បន្នកុងទ័រនៅភ្នំពេញកាលបច្ចុប្បន្នបើសិនយើងចង់កំណត់ពេលម៉ោងប្រើប្រាស់យើងអាចកំណត់បានបានដល់ទៅ5ទៅ7ខ្ទង់កុងទ័រដែលប្រើបច្ចុប្បន្ននេះទៀតណាបាទប៉ុន្តែគាត់ថាយើងអត់ទាន់មានអាតារីហ្នឹងយើងអត់ទាន់សេតអញ្ចឹងក្នុងកុងទ័រដែលឧទាហរណ៍ក្នុងប្រព័ន្ធអគ្គិសនីកម្ពុជាបច្ចុប្បន្ននៅភ្នំពេញនៅតាមបណ្ដាខេត្តក្រុងយើងអាចសេតអាកុងទ័រអេឡិចត្រូនិកហ្នឹងអាចសេតវាឲ្យកត់ត្រាពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានអាចបាន5ថ្នាក់នោះដូចកន្លងមកយើងអត់ទាន់ប្រើអញ្ចឹងនៅអាតំបន់ជនបទកំពុងតែគិតយន្តការនេះកំណត់កុងទ័រដែលយកទៅប្រើប្រាស់គឺកុងទ័រដែលអាចកត់ត្រាពេលវេលាហើយដោយសារថាមានអ្នកប្រើប្រាស់ច្រើនអញ្ចឹងអាចឈានទៅគិតគូរថាអាចប្រើកាតបានទេបើគាត់ទិញកាតមួយទៅដល់គាត់បូមទឹកគាត់ដកសោកចូលទៅគាត់បូមទឹកហើយគាត់ចប់គាត់ដកគាត់កាតមកចេញវិញឧទាហរណ៍ហ្នឹងអាចជា option មួយអាចជាជម្រើសមួយទៀតតែនេះជាសេវាថ្លៃសេវាបន្ថែមពីលើគាត់ទៀតអត់ទេអត់ទេអត់មានសេវាបន្ថែមទៀតនេះគឺជាយន្តការមួយដែលអាជ្ញាធរអគិសនីកម្ពុជាកំពុងធ្វើការគិតគូរជាមួយអគិសនីកម្ពុជាហើយនឹងត្រូវធ្វើកិច្ចការនេះរួមគ្នាជាមួយនឹងសេវាករឯកជនប៉ុន្តែចុងក្រោយទៅត្រូវតែធានាបានថាប្រជាពលរដ្ឋនឹងត្រូវទទួលអត្រាបានឧទាហរណ៍ថាបើប្រើប្រាស់កសិកម្មអញ្ចឹង480រៀលក្នុងម៉ោង9យប់ទៅដល់ម៉ោង7ភ្លឺយើងចង់ឲ្យប្រជាពលរដ្ឋទទួលបានផ្លែផ្កាពិតប្រាកដដោយយន្តការធ្វើយេការយ៉ាងម៉េចនោះគឺអាស្រ័យទៅលើអ្នកបច្ចេកទេសរៀបចំឲ្យប៉ុន្តែសូមជម្រាបជូនថាយើងមិនឲ្យតាមបុគ្គលប្រើប្រាស់ម្នាក់ម្នាក់ទេដោយសារថាប្រាក់ឧបត្ថម្ភទុននៅក្នុងឆ្នាំ2016នេះ2017មានកញ្ចប់ក៏មានកម្រិតអញ្ចឹងយើងធ្វើការឧបត្ថម្ភក្នុងកម្រិតមួយដែលមានថវិកាប៉ុន្តែសំខាន់នោះត្រូវផ្ដោតទៅលើផលច្រើនតាមរយៈការផ្ដល់ទៅក្រមសាមគ្គីឧទាហរណ៍ថាបដុំនេះបានចងជាសហករឬមួយជាក្រមសាមគ្គីកសិកម្មហើយអាហ្នឹងជាអត្ថិភាពធំយើងមិនមែនថាឲ្យបុគ្គលម្នាក់យកទៅបូមទឹកដាក់
ទៅសក់គាត់ក្រោយផ្ទះអាហ្នឹងមិនទេមិនទេគឺសំដៅទៅលើផលសម្រាប់សមាភាពបាទសំដៅទៅលើក្រមសាមគ្គីកសិកម្មឬមួយក៏ជាសហករណ៍កសិកម្មលក្ខណៈឡាគឺជាផលដែលយើងចង់បានអរគុណអាយដាមដោយសារសល់ពេលវេលាប្រហែលជា 4-5 នាទីសម្រាប់ចុងក្រោយនេះប្រិមត្តទេជនបាទអាយដាមនឹងឆ្លើយនៅសំណួរខ្ញុំបាទចុងក្រោយនេះពីព្រោះវាជាប្រយោជន៍ទៅដល់បុគ្គលិក EDC អគ្គិសនីកម្ពុជាផងក៏ដូចជាប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលកំពុងប្រើប្រាស់អគ្គិសនីរបស់យើងផងប្រហែលជាប្រិមត្តទេជនចង់ដឹងថាតើការធ្វើកំណែតម្រង់ដែលខាអគ្គិសនីកម្ពុជាបានធ្វើកន្លងមកហើយក៏បានប្រយោជន៍មកដែលបងប្អូនយើងបានទទួលនៅពេលបច្ចុប្បន្ននេះបាទតើអនាគតអាយដាមមានផែនការគម្រោងដើម្បីនឹងធ្វើកំណែតម្រង់ឈានទៅរកម្រិតមួយយ៉ាងណាទៀតសម្រាប់ឆ្នាំតទៅទៀតសូមអរគុណការកែតម្រង់កំពុងតែបង្កើនល្បឿននិងវិសាលភាពហើយនឹងជំរុញនៃការកែតម្រង់បាទសម្ដេចតេជោហ៊ុនសែនលោកចង់ឃើញទី1វិសាលភាពនៃការផ្គត់ផ្គង់កាន់តែទូលាយដើម្បីក្តោបប្រជាពលរដ្ឋឲ្យបានដល់តំបន់ជនបទឲ្យអស់លទ្ធភាពបាទហើយចុងក្រោយបំផុតចង់ឃើញប្រជាពលរដ្ឋគ្រប់គ្នាទាំងអស់បានភ្លើងប្រើទោះបីភ្លើងនោះចេញពីប្រភពបណ្ដាជាតិឬមួយក៏ភ្លើងនោះចេញពីប្រភពធម្មពលប្រភពផ្សេងផ្សេងដូចជាប្រចាំកញ្ចក់ប្រើដោយធម្មពលព្រះអាទិត្យដល់តំបន់ដាច់ស្រយាលដែលភ្លើងខ្សែភ្លើងមិនងាយទៅដល់ឡាក់នឹងឡាក់ប៉ុន្តែត្រូវតែមានសិទ្ធិទទួលបានបញ្ហានេះបញ្ហាទី2ចង់ឃើញថ្លៃធ្លាក់ចុះជាបន្តបន្ទាប់ហើយថ្លៃនេះបានធ្លាក់ចុះជាបន្តបន្ទាប់ហើយនៅពេលដែលនានាការប្រទេសថៃប្រទេសវៀតណាមតម្លើងថ្លៃភ្លើងរាល់ឆ្នាំមកកម្ពុជាក៏ដូចជាក្នុងផ្ទៃក្នុងប្រទេសរបស់គេបាទអញ្ចឹងនេះក៏ជាបញ្ហាទី2បញ្ហាទី3គឺជាបញ្ហាបម្រើសេវាដូចជាមានសំណួរបងប្អូនប្រជាពលរដ្ឋច្រើនណាស់ចង់ឃើញសេវារបស់អគ្គិសនីកម្ពុជាចង់ឃើញសេវារបស់សេវាករឯកជនផ្ដល់សេវាឲ្យប្រជាពលរដ្ឋតាមពេលវេលាមួយដែលលោកចង់បានហើយក្នុងសម្ដីសម្ដៅដែលមានវិន័យមានក្រុមសន្តិធម៌អាជីពច្បាស់លាស់នៅក្នុងក្របខ័ណ្ឌនេះយើងនឹងបន្តការកែតម្រង់ឧទាហរណ៍នៅក្នុងក្របខ័ណ្ឌអគ្គិសនីកម្ពុជានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះខ្ញុំនឹងប្រកាសឲ្យមានការដាក់កែតម្រង់វិក័យប័ត្រវិក័យប័ត្រអគ្គិសនីកម្ពុជានៅភ្នំពេញដែលនឹងធ្វើការសាកល្បងក្នុងពេលប្រហែលអាទិត្យនេះគឺនៅបងប្អូនប្រជាពលរដ្ឋនឹងឃើញការប្រើប្រាស់ប្រវត្តិប្រើប្រាស់12ខែបកទៅក្រោយវិញដើម្បីកុំឲ្យបងប្អូនមានអារម្មណ៍ថាខែនេះឡើងខែនេះខ្ចោះមិនបានអញ្ចឹងអត់ទេយើងឲ្យបងប្អូនឃើញប្រវត្តិប្រើប្រាស់2ដប់ខែត្រឡប់ទៅក្រោយវិញដើម្បីឃើញថាកែប្រាំងបងប្អូនប្រើមិនខែលងាបងប្អូនប្រើមិនខែក្តៅបងប្អូនប្រើមិនហើយបញ្ហាទី2ដែលអគ្គិសនីកម្ពុជានឹងឈានទៅធ្វើការកែម្រងឆាប់ឆាប់នេះដែរគឺនឹងដាក់ពង្រាយប្រព័ន្ធកុងទ័ររបស់ប្រទេសជប៉ុនជាបណ្ដាបណ្ដាហើយឈានទៅប្រើប្រាស់ទូទាំងប្រព័ន្ធអគ្គិសនីកម្ពុជាដោយមិនតម្រូវឲ្យមានការកត់ត្រាដោយដៃទៀតទេមានថាបងប្អូនដែលទៅកាត់កុងទ័រនេះគឺថាគាត់តែយកម៉ាស៊ីន scan កាន់ដាក់ដៃទៅដល់បាញ់កុងទ័រទៅគឺយកចាប់យកទិន្នន័យប្រើប្រាស់នោះដោយគ្មានការខុសឆ្គងអីទេដើម្បីធ្វើឲ្យការចេញវិក័យប័ត្រនោះឲ្យកាន់តែមានសុខភាពដើម្បីជិះនៅបញ្ហាផ្សេងផ្សេងដែលមានជាយថាហេតុបាទហើយបញ្ហាទី3យើងបានដាក់ពង្រីប្រព័ន្ធអគ្គិសនីគឺយើងមានប្រព័ន្ធ hotline របស់យើងគ្រប់ខេត្តក្រុងទាំងអស់សាខាទាំងអស់មានខ្សែសេវាទូរស័ព្ទទាន់ហេតុការយ៉ាងតិច2ខ្សែមានប្រព័ន្ធ Facebook យ៉ាងតិច1ហើយទូតពិនិត្យពីលើដោយអគ្គិសនីថ្នាក់កណ្ដាលរាជធានីភ្នំពេញប្រសិនបើខ្សែបម្រើរបស់យើងនៅតាមសេវាករខេត្តក្រុងទាំង14 15កន្លែងនេះបម្រើសេវាមិនល្អប្រជាពលរដ្ឋមិនពេញចិត្តគាត់អាចលើកទូរស័ព្ទគាត់អាច message ចូល Facebook របស់អគ្គិសនីកម្ពុជាថ្នាក់កណ្ដាលគឺថ្នាក់កណ្ដាលនឹងចាត់ការអញ្ចឹងនេះជាប្រព័ន្ធពង្រាយខ្សែការពារទី2ដើម្បីធានាថាគោលយុទ្ធសាស្ត្ររបស់សម្ដេចនាយកហ៊ុនសែនត្រូវបានអនុវត្តយ៉ាងពេញលេញនិងត្រឹមត្រូវខ្ញុំយកឱកាសនេះជូនលោកជាយាបាទដើម្បីជួយផ្សព្វផ្សាយបន្តពីប្រព័ន្ធ Facebook របស់ KC កម្ពុជាដែលដាក់ពង្រាយទាំងអស់គ្រប់ខេត្តក្រុងបន្ថែមលើប្រព័ន្ធទូរស័ព្ទដែលយើងមានយ៉ាងតិច2ខ្សែបាទជូនលោកជាយានិងសហការីដើម្បីជួយផ្សព្វផ្សាយបន្តបាទទៀតបាទគឺយើងបើមានបុគ្គលិកណាយកថវិកាលើសការកំណត់ឬមួយក៏មានអេរយាបុកអេរយាបុតពឹកសពុនសម្ដីមិនគួសមទាំងអស់គឺយើងទទួលយកបញ្ហានេះមកចាត់ការមកកែតម្រង់ជាបន្តដូច្នេះនេះគឺជាក្របការកែតម្រង់ក្របខណ្ឌផ្ទៃក្នុងអំពីផលប្រយោជន៍ផ្ទៃក្រៅយើងកំពុងតែគៀងគោះថវិកាដើម្បីឈានទៅធ្វើប្រព័ន្ធបណ្ដាញមេមួយមួយនៅក្នុងជុំវិញខេត្តពាក់ព័ន្ធបឹងទន្លេសាបដូច្នេះហើយការដាច់ភ្លើងថ្ងៃក្រោយនោះនឹងការនឹងកម្រជាងបច្ចុប្បន្នហើយគុណភាពភ្លើងទៅខេត្តកំពង់ធំខេត្តព្រះវិហារខេត្តសៀមរាបខេត្តបាត់ដំបងពោធិ៍សាត់លក្ខណៈក៏ដូចជារាជធានីភ្នំពេញនឹងត្រូវបានពង្រឹងមានន័យថាគុណភាពភ្លើងកាន់តែប្រសើរទៅ
hay sthir phiep ko trou ban pongreng doy tam rye ka vi yok rop roy lien dollar da jeung kompong tae riep cham sang song injeng lok chaya ko doy chea bong bon pichea prot lok nang aich khoen tha no mun daich chnam 2018 2020 khang mok ni prasan ba ko mien neak niyobai prachang pkap mok tieng ka pivot thoy kraoy jeung nang khoen tha kamrong robos kisi kampuchea da dak pongrie ka pantham khsae banchun tong chong kpuh tong song mchum tong song tiep nang chea nang chea pantaing patek kala muoy thmey đại bằng căn sự thực tập hiệp nơi cả cuộc cúng sự thực hiệp căn tài lõ lõ chiên bạch chập bón cuộc thực hiệp phướng căn tài lõ hơi cắt bằng thói ca rồng khan đôi chia đờ bản thân chỉ miền tây phướng pi Việt Nam pi Thái mới dưng hà này phơi với căn bạch thói căn thói bàn tràn hơi nâng ai cũng riết với sai lập hiệp các đôi chia ca tụng lễ thay kỳ sinh ý chuôn bong bồn chia bờ rót chia bờ thay chia bờ to bờ to bờ tiền nấy cứ chia vậy để bong bồn chia bờ rót ai đồng phân bán pi ca cai tụng rót bong kỳ sinh Campuchia អរគុណអាយដមច្រើនណាស់បាទសូមអរគុណអូថ្ងៃនេះមានប្រយោជន៍ច្រើនណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងព្រមទាំងប្រជាជនបានទាំងឆាប់ឆាប់នេះផងនិងអនាគតទៀតផងហើយក៏អ្វីដែលបងប្អូនបានទទួលហើយនោះគឺពិតជាសមិទ្ធផលហើយក៏ជាការងារដ៏ខិតខំប្រឹងប្រែងរបស់អគិសនីកម្ពុជាក៏ដូចជាប្រមុខរាជរដ្ឋាភិបាល